ាំងអាទិត្យរះបំលឺកម្ពុជាខ្មែរឯកភាពគ្នាដងឆ្លើយបញ្ហាយោបាយសេដ្ឋកិច្ចសង្គមអហិង្សាប្រព័ន្ធថ្លៃថ្លាជីវភាពរុងរឿងដីយើងពូជយើងគោកលយើងខ្មែរក្រោមការសង្គមជាតិអាមរាកណ្ណាគុណម្ចាស់គ្រប់ព្រះអង្គស្ទីគ្រប់សក្ការៈលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនក្នុងនិងក្រៅប្រទេសជាទីមេត្រីខ្ញុំកណ្ណាអាត្មាភិក្ខុឋានៈធម្មោបុត្របុន្តេញសូមស្វាគមន៍លោកលោកស្រីមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់បន្ថែមម៉ោងសម្រាប់រាត្រីថ្ងៃទីសម្រាប់រាត្រីថ្ងៃ12រួចខែអាសាឍឆ្នាំកុរឯកសពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី27ខែកក្កដាឆ្នាំ2019ក្នុងការធ្វើការពិភាក្សាគ្នានារាត្រីនេះវាត្រូវនឹងព្រឹកថ្ងៃទី28ខែកក្កដាឆ្នាំ2019នៅឯព្រះរាជាណាចក្រកម្ពុជាក៏ប៉ុន្តែការផ្សាយបន្ថែមម៉ោងរបស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជានារាត្រីនេះដោយសារយើងធ្វើការវិភាគទៅលើប្រធានបទសំខាន់2ក្នុងការវិភាគជាមួយនឹងលោកវគ្គមិន2រូបដែលនឹងចូលរួមធ្វើការវិភាគសាគ្នាជាមួយនឹងខ្ញុំកណាតមកភាពនេះគឺលោកម៉ុញសរ៉ាត់ជាអតីតប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យនិងលោកសំវឌ្ឍនាដែលជាសមាជិកក្រុមប្រឹក្សាពិបាលគណៈបកសង្គ្រោះជាតិក្រៅប្រទេសនៅសហរដ្ឋអាមេរិកក្នុងការវិភាគសាជាមួយនឹងលោកវគ្គមិនទាំង2រូបនេះយើងនឹងផ្ដោតសំខាន់ទៅលើប្រធានបទ2សំខាន់ហ៊ុនសែនសង្ងំស្ងៀមក្នុងគូលបំណងស្វែងរកអ្នកស្មោះត្រង់ជាមួយនឹងខ្លួនហើយប្រធានបទទី2ដែលយើងនឹងធ្វើការជជែកវិភាគសាគ្នាសម្រាប់រាត្រីនេះផងដែរយើងនឹងជជែកវិភាគសាគ្នាទៅលើប្រធានបទដ៏សំខាន់ដែលកំពុងតែស្ថិតនៅក្នុងមន្ទិលសង្ស័យរបស់ជនជាតិខ្មែរគ្រប់រូបក៏ដូចជាសហគមន៍អន្តរជាតិដែលកំពុងតែមានមន្ទិលសង្ស័យទៅលើទួតចិនហើយប្រធានបទដែលយើងលើកមកជជែកក្នុងរាត្រីនេះគឺទោះមានទើបចិនឬអត់ទើបចិនក្តីខ្មែរនៅរោគគ្រោះដដែលចម្រើនពុះសូមទាញចំណាប់អារម្មណ៍ញាតិញោមទូរទស្សនិកជនទាំងអស់ឲ្យបានជ្រាបចំពោះព្រឹត្តិការណ៍នេះយើងឃើញថារដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រមការសម្របសម្រួលរបស់ក្រសួងការពារជាតិក៏ដូចជាស្ថាប័នពាក់ព័ន្ធបាននាំអ្នកកសែតទៅធ្វើការត្រួតពិនិត្យតំបន់ទើបជើងទឹកនៅសមុទ្ររៀមប៉ុន្តែយើងឃើញអ្នកកសែតដែលសម្របសម្រួលដោយទីស្តីការគណៈរដ្ឋមន្ត្រីនិងអ្នកនាំពាក្យក្រសួងការពារជាតិនៃព្រះរាជាណាចក្រកម្ពុជាយើងឃើញថាពួកគេទាំងអស់នោះហាក់បីដូចជាមានរបៀបវារៈរៀបចំទុកមុនហើយក្នុងការចុះទៅត្រួតពិនិត្យមើលទិដ្ឋភាពរួមនៅក្នុងតំបន់នោះហាក់បីដូចជាមិនឃើញមានអ្វីដែលគួរឲ្យកត់សម្គាល់នោះទេប៉ុន្តែយើងនឹងវិភាគទៅលើចំណុចនេះបន្ថែមនាពេលបន្តិចទៀតនេះអ្វីដែលយើងធ្វើការវិភាគសារនៅក្នុងប្រធានបទទី1ដែលយើងធ្វើការដេញដោលគ្នាជាលក្ខណៈប្រឹក្សាយុបលមិនមែនជាអ្នកសម្របសម្រួលទាំងស្រុងទេការផ្សាយសម្រាប់រាត្រីនេះអាចថាខុសផ្លេកពីការផ្សាយមុនដោយសារមុនខ្ញុំកណាអាត្មាភាពធ្វើជាអ្នកសម្របសម្រួលទាំងស្រុងដោយមិនបញ្ចេញមតិយុបលដោយឡែករាត្រីនេះយើងធ្វើជាលក្ខណៈតុមូលដោយគ្មានអ្នកសម្របសម្រួលគឺជាជែករួមគ្នាខ្ញុំកណាអាត្មាអ្នករៀបចំការផ្សាយផងហើយជាអ្នកលើកប្រធានបទមួយជែកជាមួយនឹងលោកវគ្គមិនទាំង2រូបចម្រើនពរ
្នុងការជជែកជាមួយនឹងវាគ្មិនទាំងពីររូបនេះដោយញាតិញោមបានជ្រាបពីមុនហើយលោកម៉ូនសារ៉ាត់តែងតែបានផ្ដល់ឱកាសក្នុងការដេញដោលគ្នានៅលើកញ្ចក់ទូរទស្សន៍ព្រះអាទិត្យហើយលោកសំវឌ្ឍនាក៏បានផ្ដល់ឱកាសច្រើនដងដែរហើយចន្ទនពូមុននឹងចន្ទនពូពុតប្រគិនប្រកាសណាប្រគុណប្រគុណម្ចាស់នឹងទូរទស្សនិកជនទាំងអស់កម្មវិធីផ្សាយថ្ងៃនេះហាក់បីដូចជាមិនដូចជាកម្មវិធីទូរទស្សន៍ពីមុនទេដោយសារខ្ញុំកណាអាត្មាទើបតែនឹងរៀបចំកន្លែងគួយផ្សាយមុននេះបាញ់មិញដូច្នេះមើលទៅមិនឃើញផ្ទៀងរូមទាំង3រូបជាមួយនឹងអ្នកសម្របសម្រួលនិងវាគ្មិនទេគឺឃើញរូបដាច់ដោយលែកពីគ្នាហើយខ្ញុំកណាអាត្មាក៏មានការអង្គុយថ្ងៃនេះនឹងខ្ពស់មើលទៅញាតិញោមឃើញស្ទើរតែដល់ជើងក៏ប៉ុន្តែមិនអីទេញាតិញោមអាចបដោតយកខ្លឹមសារទៅលើការពិភាក្សាគ្នាប្រធានបទទី1ដែលយើងមើលឃើញហ៊ុនសែនសង្ងំស្ងៀមខ្ញុំកណាអាត្មាទាញចំណាប់អារម្មណ៍យ៉ាងនេះយើងមើលឃើញថាក្រោយការបោះឆ្នោតឆ្នាំ2013មានឧត្តមសេនីយ៍ជាតារានៅពីនឹងបានបដិញ្ញាចិត្តលូនសម្ពាសការពារត្រកូលហ៊ុននិងការពាររដ្ឋាភិបាលរបស់ត្រកូលហ៊ុនក៏ប៉ុន្តែជាតារាធ្វើឲ្យបែកផែនការមួយចំនួនឲ្យបុគ្គលកាន់អំណាចក្រាញអំណាចយូរជាងគេនៅតំបន់អាស៊ីមានឈ្មោះល្បីមានការបន្ទុកចិត្តរហូតដល់ដកទំនុកចិត្តពីសេចក្តីគាំទ្ររបស់កងយុទ្ធពលខេមរៈភូមិន្ទកងយុទ្ធពលខេមរៈភូមិន្ទដែលស្ថិតនៅក្នុងការបញ្ជាផ្ទាល់របស់ជាតារាហើយដកសេចក្តីទុកចិត្តពីជាតារាបញ្ឈរជើងចូលមួយរយៈហើយមកដល់មុខនេះនាយករដ្ឋមន្ត្រីហ៊ុនសែនក៏កំពុងតែស្វែងរកអ្នកស្មោះត្រង់នឹងខ្លួនប៉ុន្តែទាញចំណាប់អារម្មណ៍ញាតិញោមទូរទស្សនិកជនឲ្យបានជ្រាបបន្ថែមចំពោះចំណុច2-3សំខាន់ចំណុចទី1យើងមើលឃើញថាបើសិនជានាយករដ្ឋមន្ត្រីចេញសេចក្តីប្រកាសរឿងអីមួយហើយគឺអង្គភាពរដ្ឋបានចាប់ផ្ដើមប្រកបប្រកាសព្រួងព្រាតគាំទ្រសេចក្តីថ្លែងការណ៍ឬក៏សេចក្តីប្រកាសរបស់នាយករដ្ឋមន្ត្រីនឹងចំណុចទី1ហើយនៅក្នុងឆ្នាំ2015យើងឃើញនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនិងរដ្ឋាភិបាលរបស់លោកហ៊ុនសែននោះបានបង្កើតរដ្ឋាភិបាល e-government រដ្ឋាភិបាលអេឡិចត្រូនិកនៅពេលនឹងរហូតដល់បញ្ជាឲ្យក្រសួងស្ថាប័នរបស់រដ្ឋត្រូវតែមាន page Facebook ហើយមន្ត្រីរដ្ឋាភិបាលដែលជាអ្នកដឹកនាំប្រធានមន្ទីរប្រធានអង្គភាពនីមួយៗត្រូវចេះប្រើ Telegram LINE WhatsApp មន្ត្រីទាំង lain ណាដែលមិនចេះប្រើបច្ចេកវិទ្យាទាំងអស់នោះហ៊ុនសែននឹងដកចេញក្នុងគូលបំណងធ្វើនឹងគឺហ៊ុនសែនធ្វើដើម្បីចម្រាញ់រោមមនុស្សដែលស្មោះត្រង់ឆ្លើយតបគាំទ្រទៅស្អីដែលហ៊ុនសែនលើកក៏ប៉ុន្តែយើងឃើញថា e-government របស់នាយករដ្ឋមន្ត្រីហ៊ុនសែនមានអាយុមិនដល់1ឆ្នាំក៏ងាប់ទៅវិញហើយរឿងទាំងអស់ហ្នឹងមូលហេតុអីបានហ៊ុនសែនធ្វើអញ្ចឹងធ្វើដើម្បីរោអ្នកស្មោះត្រង់ដែលចាំគាំទ្រជំហរនយោបាយរបស់ខ្លួនរហូតមកដល់ឆ្នាំ2019នេះអង្គភាពស្ថាប័នរដ្ឋមួយមួយអយតែនាយករដ្ឋមន្ត្រីចេញអ្វីអ្វីគឺយើងឃើញថាមានការគាំទ្រប្រុងប្រៀតមកពីគ្រប់ស្ថាប័នទាំងអស់ក៏ប៉ុន្តែស្រាប់តែសម្ពីតអន្តរជាតិជុំវិញពិភពលោកចាប់ផ្ដើមពី EBA ហើយ EBA នៅសល់ពី
20ថ្ងៃទៀតប៉ុណ្ណោះនឹងដល់ថ្ងៃចេញរបាយការណ៍គិតចាប់ពីថ្ងៃនេះទៅគឺថ្ងៃទី15ខែសីហាគេនឹងចាប់ផ្ដើមចេញរបាយការណ៍ស៊ើបអង្កេតពីការពុតនៅក្នុងព្រះរាជាណាចក្រកម្ពុជាស្ដីអំពីប្រព័ន្ធអនុគ្រោះពន្ធគេនឹងចាប់ផ្ដើមនេះជារឿងទី1រឿងទី2គឺសហរដ្ឋអាមេរិកបានអនុម័តច្បាប់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យហៅកាត់ HR 526រឿង2នេះដែលធ្វើឲ្យហ៊ុនសែនទទួលរងសម្ពាធអន្តរជាតិខ្លាំងក៏សងំស្ងៀមមួយអន្លើទៀតក្នុងគូលបំណងតែមួយទេការសងំស្ងៀមរបស់នាយករដ្ឋមន្ត្រីនេះគឺស្វែងរកអ្នកស្មោះត្រង់រហូតដល់ចុងក្រោយនេះដែលហ៊ុនសែនបញ្ជាឲ្យធ្វើឲ្យស្ថាប័នរដ្ឋរបស់ខ្លួនគ្រប់គ្រងនិងធ្វើតាមបំណងរបស់ខ្លួនប៉ុន្តែយើងឃើញនៅស្ថាប័នតែមួយគត់ដែលធ្វើតាមបំណងរបស់ហ៊ុនសែនគឺអគ្គស្នងការនគរបាលជាតិអគ្គស្នងការនគរបាលជាតិបានចេញសេចក្តីប្រកាសមួយគឺប្រើគ្រប់មធ្យោបាយរហូតដល់អំពាវនាវឲ្យអន្តរជាតិជួយចូលរួមចំណែកក្នុងការចាប់ទួនឌិតសំរៀងស៊ីញាតិញោមជនរួមជាតិទូរទស្សនិកជនពាក្យទួនឌិតសំរៀងស៊ីនេះគឺក្រុមបពុហ៊ុនសែនជាអ្នកប្រើប្រពន្ធតុលាការរណបរបបហ៊ុនសែនជាអ្នកប្រើក៏ប៉ុន្តែបើយើងពិនិត្យមើលទៅលើអន្តរជាតិសហគមន៍អន្តរជាតិវិញដូចជាមិនមានអ្នកណាគេហៅទុនឌិតសំរងស៊ីដូចជារបបហ៊ុនសែនដែរចិនរិនពុះដូច្នេះហើយយើងមើលឃើញថាអ្វីដែលហ៊ុនសែនបានលើកឡើងអ្វីដែលក្រុមហ៊ុនសែនបានលើកឡើងហៅសំរងស៊ីថាទុនឌិតថាអីនោះអន្តរជាតិគេមិនជឿតាមម្ដងណាទេហើយក៏គេមិនបានធ្វើតាមដែររហូតដល់រឿងចុងក្រោយដែលយើងមើលឃើញស្ថាប័នរបស់រដ្ឋដែលជាទូទៅច្រើនតែឡើងមកបន្តតាមប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់នាយករដ្ឋមន្ត្រីមកនេះនៅសល់តែស្ថាប័នរដ្ឋមួយដែលធ្វើតាមគឺអគ្គស្នងការនគរបាលជាតិចំណងពូអញ្ចឹងមកដល់មកនេះសំនួរសួរថាហ៊ុនសែនស្ងៀមស្ងាត់មួយរយៈនេះដោយសារមានជំងឺផ្ទាល់ខ្លួនឬក៏សំងំដើម្បីស្វែងរកអ្នកស្មោះត្រង់ជាមួយនឹងខ្លួនចិនរិនពុះសំណួរនេះខ្ញុំគណៈអាធិការចង់ធ្វើការពិភាក្សាជាមួយនឹងលោកវគ្គមេនទី1មុនគេគឺលោកមុញសរ៉ាត់លោកមុញសរ៉ាត់មើលឃើញថាការរក្សាភាពស្ងៀមស្ងាត់របស់នាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងគណៈពេលនេះដោយសារស្ថានភាពជំងឺប្រកបដោយជាបណ្ដាញសង្គមបានលើកឡើងឬក៏ក្នុងគូលបំណងចាំឆ្មក់ឱកាសមើលអ្នកណាដែលងាកចេញពីបន្ទុតនយោបាយរបស់ខ្លួនហើយចាត់វិធានការទីក្នុងរបស់ខ្លួននេះចំណុចទី1ក៏ប៉ុន្តែខ្ញុំគណៈអាត្មាមុននឹងផ្ដល់ឱកាសទៀងស្រង់ដល់លោកមុញសរ៉ាត់ចង់ទាញចំណាប់អារម្មណ៍ញាតិញោមជនរួមជាតិបន្តិចថាអ្វីដែលហ៊ុនសែនរៀបចំរក្សាភាពស្ងៀមស្ងាត់នេះអាចក្នុងគូលបំណង3សំខាន់គោលបំណងទី1ដែលហ៊ុនសែនធ្វើបង្វែរស្ថានភាពដែលគេកំពុងតែយកចិត្តទុកដាក់រឿងការលើកឡើងរបស់សហរដ្ឋអាមេរិកអំពីការលួចចុះហត្ថលេខាស្ងាត់ស្ងាត់ជាមួយនឹងចិននេះបើហ៊ុនសែនបន្តប្រតិកម្មហ៊ុនសែននឹងខុសខ្លាំងដូច្នេះហ៊ុនសែនបន្តរក្សាភាពស្ងៀមស្ងាត់នេះបំណងទី1បំណងទី2ហ៊ុនសែនរក្សាភាពស្ងៀមស្ងាត់ដោយសារមិនចង់ចេញសារនយោបាយ
ក្រឡាសាកាពីអំណាចរបស់ខ្លួនធ្វើឲ្យអន្តរជាតិចាប់កំហុសព្រោះម៉ងគេតាមដានចាប់កំហុសរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនហើយនេះជារឿងទី2ចម្រើនពរហើយរឿងទី3ក្រៅពីបង្វែរស្ថានភាពក្រៅពីការពីកុំអុយផ្លឹតសារនយោបាយអុយអន្តរជាតិចាប់កំហុសបន្ថែមគឺដើម្បីឆ្មក់ចាប់ឱកាសកាត់ទោសអ្នកទីក្នុងបៈរបស់ខ្លួនអ្នកដែលដើរចេញពីបន្ទាត់នយោបាយរបស់ខ្លួននេះរឿងដែលហ៊ុនសែនស្ងាត់ចំពោះការមើលឃើញរបស់ខ្ញុំគណៈអាធិបតីអញ្ចឹងតើលោកមុញសរ៉ាត់មើលឃើញអ្វីផ្សេងពីអាត្មាមើលឃើញឬក៏លោកមុញសរ៉ាត់មើលឃើញថាការស្ងៀមស្ងាត់របស់លោកហ៊ុនសែននេះដោយសារកត្តាជំងឺឬក៏ដោយសារកត្តាសម្ពាធអន្តរជាតិសូមជឿលោកមុញសរ៉ាត់កណាសូមក្រាបថ្វាយបង្គំប្រជាជនជាថ្មីម្ដងទៀតនិងសូមគោរពបងប្អូនចាស់ទូទស្សនិកជនដែលកំពុងតែតាមដានស្ដាប់នៅអ្វីដែលយើងជជែកគ្នានៅពេលនេះចំណុចដែលព្រះអង្គមានពុទ្ធិកាត្រង់ថាលោកហ៊ុនសែននៅស្ងៀមស្ងាត់ដែលមានគោលបំណងសំខាន់សំខាន់3ដែលព្រះអង្គមានពុទ្ធិកានោះខ្ញុំកណាក៏មានជំនឿថាអាចជាផ្នែកណាមួយនៃចំណុចទាំង3ហ្នឹងដែលលោកហ៊ុនសែនកំពុងតែសង្ងំក៏ប៉ុន្តែបើតាមអ្វីដែលកណាមើលឃើញអំពីព្រឹត្តិការណ៍ហើយនឹងហ៊ុនសែនតែងតែទទួលបានប្រសិទ្ធភាពនៅក្នុងយុទ្ធសាស្ត្រនយោបាយដែលលោកហ៊ុនសែនធ្វើកន្លងមកនោះតកតងទៅនឹងបញ្ហាលោកហ៊ុនសែនប្រកាសឬក៏បញ្ចេញព័ត៌មានធ្វើជាព័ត៌មានបែកធ្លាយអំពីបញ្ហាសុខភាពរបស់លោកជាច្រើនលើកច្រើនសារនោះយើងបានទទួលបទពិសោធន៍និងសិក្សាដឹងអំពីថានេះក៏ជាល្បិចមួយដើម្បីបដូរឬក៏បង្កើតព្រឹត្តិការណ៍សម្រាប់លុបបំបាត់ព្រឹត្តិការណ៍មួយទៀតរបស់លោកហ៊ុនសែនអានឹងគឺជាវិធីដែលលោកហ៊ុនសែនធ្វើបានជោគជ័យដោយចំណុចនេះគឺនៅត្រង់ថាអន្តរជាតិគេកំពុងតែយកចិត្តទុកដាក់ហើយសម្ពាធ EBA ដែលកំពុងតែសង្កត់កមកលើរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននេះឲ្យកាន់តែធ្ងន់ដូច្នេះអាព្រឹត្តិការណ៍ដ៏ធំនេះវាជាចំណាប់អារម្មណ៍ដ៏មោះមុតរបស់ប្រជាពលរដ្ឋខ្មែរដែលយើងដឹងច្បាស់ថាវានឹងមានផលប៉ះពាល់ដល់សេដ្ឋកិច្ចជាតិយ៉ាងធំដូច្នេះលោកហ៊ុនសែនបង្កើតព្រឹត្តិការណ៍នេះក្នុងន័យបង្វែរព្រឹត្តិការណ៍សម្រាប់បញ្ជាការយកចិត្តទុកដាក់របស់ប្រជាពលរដ្ឋឲ្យផ្ដោតទៅលើអ្វីដែលជាបញ្ហាផ្ទៃក្នុងរបស់គណៈបកប្រជាជននិងជាអ្វីដែលគណៈមើលឃើញក៏ប៉ុន្តែរឿងមួយទៀតដែលយើងក្នុងនាមជាគណៈបកសង្គ្រោះជាតិដែលជាដៃគូប្រកួតដ៏សំខាន់សម្រាប់ទៅយកជ័យជំនះឬក៏ធ្វើការផ្លាស់ប្ដូររបបដឹកនាំផ្ដាច់ការរបស់លោកហ៊ុនសែននោះយើងទាំងអស់គ្នាមិនគួរលងក្នុងយុទ្ធសាស្ត្រឬក៏វិធីរបស់លោកហ៊ុនសែនដែលបង្វែរព្រឹត្តិការណ៍ដើម្បីបង្វែរចំណាប់អារម្មណ៍របស់ប្រជាពលរដ្ឋយើងអំពីស្ថានភាពនិងព្រឹត្តិការណ៍នយោបាយទេយ៉ាងណាមិញគឺខ្ញុំកណាចង់និយាយថាអ្វីដែលលោកហ៊ុនសែនធ្វើនៅពេលនេះទីមួយបង្កើតព្រឹត្តិការណ៍សម្រាប់តបស្ថានភាពផ្ទៃក្នុងរបស់គណៈបកប្រជាជនផងហើយមួយទៀតក៏ជាការពន្យាពេលវេលាទុកឲ្យយើងរកដំណោះស្រាយឬក៏រកវិធី
ថាតើត្រូវទប់ជាមួយនឹងយុទ្ធសាស្ត្រសម្ងាត់របស់ហ៊ុនសែនដោយរបៀបណាហើយនៅចំណុចនេះក៏វាតាក់ទងគ្នាទៅនឹងបរិយាកាសមួយដែលទុកលំហសម្រាប់ឲ្យគណៈបកសង្គ្រោះជាតិយើងនេះនិយាយមែនទែនតើគឺលោកហ៊ុនសែនប្រើពេលវេលានេះសម្រាប់ទិញពេលវេលាទុកឲ្យពេលវេលានេះវាស្លាប់ទៅដោយអត់មានចម្លើយឬក៏តបតជាមួយនឹងលោកហ៊ុនសែននេះគឺជាវិធីមួយពីព្រោះជាទូទៅនៅពេលដែលយើងឃើញថាលោកហ៊ុនសែនកំពុងតែសំងំយើងនាំគ្នាផ្ដោតតែទៅលើវិធីដែលគណៈបកប្រជាជនយើងសង្ស័យថាគណៈបកប្រជាជនអាចនឹងមានទំនាស់ផ្ទៃក្នុងអាចនឹងមានការបែកបាក់ឬក៏អ្វីដែលយើងធ្វើការសន្និដ្ឋាននឹងថានៅពេលនេះយើងកំពុងតែមើលថាគណៈបកប្រជាជនអាចនឹងមានទំនាស់ផ្ទៃក្នុងណាមួយដើម្បីថយមកនិយាយគ្នាឬក៏រកដំណោះស្រាយបញ្ហា EBA ដែលគេកំពុងតែសង្កត់ទៅលើគណៈបកប្រជាជនអីជាដើមអញ្ចឹងបានខ្ញុំកណាតែងតែនិយាយមកថាសម្រាប់បញ្ហាគណៈបកប្រជាជនឲ្យថយមកដើម្បីនិយាយគ្នារកដំណោះស្រាយបញ្ហាសង្គមបញ្ហា EBA រក្សា EBA រឿងទាំងអស់នោះមិនមែនជារបៀបវារៈរបស់គណៈបកប្រជាជនដែលត្រូវគិតទេគណៈបកប្រជាជនពេលនេះធ្វើយ៉ាងណាក៏ដោយឲ្យតែបានឈ្នះគូប្រកួតរបស់គាត់គឺធ្វើយ៉ាងណាក៏ដោយឲ្យតែអាចបន្តរំលាយឬក៏គៀបសង្កត់គណៈបកសង្គ្រោះជាតិបានគឺពេលវេលានេះគណៈបកប្រជាជននឹងធ្វើទាំងអស់អញ្ចឹងជាសរុបមករឿងលោកហ៊ុនសែនឈឺឬក៏មិនឈឺនៅពេលនេះវាគឺជាយុទ្ធសាស្ត្រសម្ងាត់មួយដែលលោកហ៊ុនសែនទុកពេលឲ្យយើងជាគណៈបកប្រឆាំងនឹងឬក៏ងាកចំណាប់អារម្មណ៍អន្តរជាតិនឹងឲ្យទៅមើលអំពីបញ្ហាផ្សេងដែលមិនមែនជាបញ្ហាដែលត្រូវដោះស្រាយផ្ទាល់ជាមួយនឹងអ្វីដែលជាសម្ពាធរបស់គណៈបកប្រជាជនដែលកំពុងទទួលបច្ចុប្បន្ននេះហ្នឹងដែលខ្ញុំកណាមើលឃើញតទៅនឹងរឿងថាតើហ៊ុនសែនឈឺមែនឬក៏គ្រាន់តែសំងំដើម្បីចាំមើលតែប៉ុណ្្នឹងកណាជនអរគុណលោកមេសរៈចំពោះការចូលរួមបកស្រាយចំណុចដ៏សំខាន់នេះខ្ញុំកណាថ្មសូមទាញចំណាប់អារម្មណ៍ញាតិញោមទូរទស្សនិកជនទាំងអស់ថារឿងហ៊ុនសែនឈឺឬជាងត់ឬរស់មិនសំខាន់ទេរឿងដែលសំខាន់ចាំបាច់ខ្លាំងជាងគីគឺជាតិខ្មែររឿងដែលសំខាន់ជាងគីសេដ្ឋកិច្ចជាតិសន្តិសុខជាតិហើយនិងពលរដ្ឋភាពទឹកដីនឹងរឿងដែលត្រូវគិតអញ្ចឹងសូមញាតិញោមទូរទស្សនិកជនទាំងអស់មេត្តាកុំរំជើបរំជួលរឿងហ៊ុនសែនងឹបឬរស់ឈឺឬជាពីព្រោះបុគ្គលម្នាក់នេះអាចជាអ្នកនាំទុកឲ្យជាតិក្នុងគណៈកាលចុងក្រោយនេះបើសិនជាដោយអវីដែលរបាយការណ៍ចារកម្មសម្ងាត់របស់សហរដ្ឋអាមេរិកគេបានចេញផ្សាយកំណងមូលថាបានលួចចុះហត្ថលេខាសម្ងាត់ជាមួយនឹងសហរដ្ឋអាមេរិកនោះដែរពុកក៏ប៉ុន្តែវាជាសេរីភាពក្នុងការបញ្ចេញមតិយោបល់ទស្សនៈគំនិតនីមួយនីមួយអាចមានទស្សនៈគំនិតផ្សេងគ្នាប៉ុន្តែរឿងទស្សនៈរួមអាយុជីវិតជាតិពលរដ្ឋភាពទឹកដីសន្តិសុខនិងសេដ្ឋកិច្ចអានេះមិនមែនទស្សនៈឯកជនយោត្រូវរៀងខ្លួនទេញោមជាតិងឹបឬក៏ជាតិរស់ពលរដ្ឋភាពទឹកដីរបស់យើងមិនមែនរងចាំហ៊ុនសែនងប់ទេអ្វីដែលហ៊ុនសែនកំពុងធ្វើឲ្យបាត់បង់ពលរដ្ឋភាពទឹកដីយើងក៏ប៉ុន្តែឧទាហរណ៍ថាហ៊ុនសែននឹងគិតបាត់បង់សុពលភាពគ្រប់ប្រភេទទៀតហើយហ៊ុនសែននឹងមានបញ្ហាដោយការបន្រើមនោគមនយោបាយខុសពន្ទឹតនយោបាយរបស់ចៅហ្វាយនាយហើយគេធ្វើស៊ី
គេខ្វៃចូលដូចទាអញ្ចឹងតើប្រទេសជាតិយើងត្រូវរៀបចំផែនការគ្រប់គ្រងបន្តដោយវិធីណានឹងរឿងត្រូវគិតអញ្ចឹងបានអាត្មាថារឿងហ៊ុនសែនងើបឬរស់លែងជាប្រធានបទសំខាន់ណាស់ឥឡូវនេះប៉ុន្តែរោមឺពុតត្បុតនិងល្បិចដែលហ៊ុនសែនកំពុងសំងំស្ងៀមនោះដើម្បីអីរ៉ានពូអញ្ចឹងពំវិលសនុនេះទៅជាមួយនឹងលោកសំវឌ្ឍនាតើការរក្សាភាពស្ងៀមស្ងាត់របស់លោកហ៊ុនសែននេះគ្រាន់តែជាពុតត្បុតមួយដើម្បីឲ្យយើងរត់តាមព្រឹត្តិការណ៍កុំគិតរឿងទើបចិនកុំគិតរឿងហត្ថលេខាស្ងាត់ស្ងាត់កុំគិតរឿង EBA ជីតដល់ថ្ងៃពីព្រោះ EBA ថ្ងៃ15សីហានឹងគេចាប់ដើមចេញនីតិវិធីរបស់គេហើយហើយច្បាប់សហរដ្ឋអាមេរិកក៏គេបានពន្លឿនយ៉ាងលឿនរហ័សផងដែរហើយសហគមន៍ខ្មែរអាមេរិកកាំងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកនេះក៏បន្តជួបសមាជិកព្រឹទ្ធសភារដ្ឋសភានៅតាមរដ្ឋរបស់ខ្លួនរៀងៗខ្លួនដែរដូច្នេះហើយហ៊ុនសែនហាក់បីដូចជាពូនសំងំឲ្យយើងខ្វាយខ្វល់រឿងបាត់មុខហ៊ុនសែនហ្នឹងភ្លេចគិតអារឿងស្អីដែលយើងដើរបានជោគជ័យមកហើយណាអញ្ចឹងទស្សនៈលោកសំវឌ្ឍនាវិញតើការពូនសំងំមួយរយៈរបស់លោកហ៊ុនសែននេះក្នុងគោលបំណងអីឲ្យប្រកាសបើតាមទស្សនៈលោកសំជឿនខ្ញុំមកកណ្ណាខ្ញុំបាទសូមថ្វាយបង្គំព្រះអង្គហើយក៏សូមជម្រាបសួរដល់ទស្សនិកជនទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដែលតាមដាននៅក្នុងការពិភាក្សារបស់ខ្ញុំប្រកាសណាខ្ញុំបាទតាមគំនិតរបស់ខ្ញុំកណាខ្ញុំបាទគឺបច្ចុប្បន្ននេះហ៊ុនលោកហ៊ុនសែនកំពុងតែប្រឈមនៅបញ្ហា4ធំធំដូចគុណ4ធំធំទី1គឺប្រឈមទី1គឺបញ្ហា EBA EBA នេះគឺដូចដូចគុណមានសង្កេតការអញ្ចឹងពាក់កណ្ដាលខែ8នេះគឺខាង EU គេចាប់ផ្ដើមរៀបចំនៅផែនការហើយបន្ទាប់មកខែ9ខែ10អញ្ចឹងបើគិតទៅគឺថាមានពេលតែត្រឹម3ខែប៉ុណ្ណោះក្នុងរយៈពេល3ខែនេះលោកហ៊ុនសែននឹងប្រឈមជាមួយនឹងកម្មការនីរាប់សែននាក់នេះគឺជាកង្វល់ធំមួយដែលលោកហ៊ុនសែនកំពុងតែភ័យព្រួយហើយប្រឈមមុខកង្វល់ទី2គឺកង្វល់ដែលលោកហ៊ុនសែនត្រូវតែកំពុងតែប្រឈមជាមួយនឹងសហរដ្ឋអាមេរិកគឺច្បាប់ HR 526ច្បាប់ HR 526នេះគឺឥឡូវនេះយើងដឹងហើយថាបានអនុម័តដោយរដ្ឋសភាហើយហើយកំពុងតែរុញច្បាប់នេះចូលទៅក្នុងដៃព្រឹទ្ធសភាហើយថ្មីថ្មីនេះយើងបានឃើញហើយព្រឹទ្ធសភាដែលមានអំណាចធំគឺលោក Mitch McConnell លោកបានបដិញ្ញាចិត្តថានឹងជំរុញច្បាប់នេះឲ្យបន្លឿនច្បាប់នេះឲ្យអនុម័តជាធរមានជាបន្ទាន់នៅក្នុងដៃព្រឹទ្ធសភារួចនឹងបញ្ជូនទៅដល់តុប្រធានាធិបតីដូច្នេះលោកហ៊ុនសែនកំពុងតែភ័យព្រួយខ្លាំងអំពីច្បាប់នេះពីព្រោះច្បាប់នេះនឹងធ្វើឲ្យលោកហ៊ុនសែនប្រឈមជាមួយនឹងអ្នកដែលរកស៊ីពាក់ព័ន្ធជាមួយនឹងលោកហ៊ុនសែនទាំងអស់រួមទាំងដៃជើងពីព្រោះច្បាប់នេះនឹងធ្វើឲ្យប្រទេសមួយចំនួនដែលជាមិត្តរបស់សហរដ្ឋអាមេរិកនឹងក៏គេគាំទ្រសហរដ្ឋអាមេរិកដែរយើងបានឃើញហើយថ្មីថ្មីនេះប្រទេសអ៊ីរ៉ង់ដែលប្រឈមជាមួយសហរដ្ឋអាមេរិកនៅពេលដែលសហរដ្ឋអាមេរិកបានប្រកាសដាក់ទណ្ឌកម្មប្រទេសដែលជាមិត្តរបស់សហរដ្ឋអាមេរិកក៏គេចូលរួមដែរអញ្ចឹងយ៉ាងណាមិញលោកហ៊ុនសែនដែលជាមេដឹកនាំផ្ដាច់ការដែលគ្រាន់តែប្រើអំណាចខ្លួនធ្វើបាបតែប្រជារាស្ត្រស្លូតត្រង់ហើយជាជនជាតិខ្លួនឯងផងគ្មានអំណាចនៅលើពិភពលោកអីសូម្បីតែបន្តិច
អញ្ចឹងអត់មានអីដែលត្រូវឲ្យប្រទេសជាមិត្តរបស់សហរដ្ឋអាមេរិកហ្នឹងគេខ្លាចរអាលទេនៅពេលដែលសហរដ្ឋអាមេរិកប្រកាសច្បាប់ប្រជាធិបតេយ្យនៅកម្ពុជាហ្នឹងគឺដែលថា HR 526ហ្នឹងគឺប្រទេសជាមិត្តរបស់សហរដ្ឋអាមេរិកគេនឹងអនុវត្តតាមហើយនៅពេលដែលច្បាប់នោះបង្កក់ទ្រព្យសម្បត្តិហើយនឹងមានបញ្ហាផ្នែកពាណិជ្ជកម្មបន្ទាប់មកទៀតមិនចេញទឹកថាការខ្ញុំជឿជាក់ថាប្រទេសជាមិត្តរបស់សហរដ្ឋអាមេរិកគេនឹងអនុវត្តច្បាប់នឹងដូចគ្នាអញ្ចឹងមន្ត្រីដែលពាក់ព័ន្ធរួមទាំងអ្នកវិនិយោគទុនមួយចំនួនដែលពាក់ព័ន្ធជាមួយលោកហ៊ុនសែននេះនឹងមានបញ្ហាទាំងអស់អញ្ចឹងលោកហ៊ុនសែននឹងប្រឈមធំបំផុតជាមួយនឹងអ្នកដែលនៅជុំវិញខ្លួនបញ្ហាមួយទៀតគឺបញ្ហាមូលដ្ឋានចិនតបចិននៅលើទឹកដីកម្ពុជាបញ្ហាមូលដ្ឋានតបចិននៅលើទឹកដីកម្ពុជានេះគឺលោកហ៊ុនសែនកំពុងតែធ្វើនយោបាយប្រឆាំងនឹងសម្ព័ន្ធមិត្តដែលនៅក្នុងតំបន់ហើយសម្ព័ន្ធមិត្តក្នុងតំបន់នេះគឺគេមិនសប្បាយចិត្តនឹងលោកហ៊ុនសែនទេពីព្រោះលោកហ៊ុនសែនធ្វើឲ្យគេបាត់បង់ជំនឿធ្វើឲ្យគេភ័យព្រួយដែលមានតបចិននៅលើទឹកដីកម្ពុជាហើយមួយវិញទៀតលោកហ៊ុនសែននឹងប្រឈមមុខជាមួយនឹងសម្ព័ន្ធមិត្តអាមេរិកទាំងអស់សហរដ្ឋអាមេរិកទាំងអស់ពីព្រោះសហរដ្ឋអាមេរិកនយោបាយខាងការពារជាតិរបស់គាត់គឺគាត់មិនគ្រប់គ្រងទេសមុទ្រចិនភាគខាងត្បូងសមុទ្រចិនខាងត្បូងនេះពីព្រោះប៉ះពាល់ទៅដល់ប្រទេសហ្វីលីពីនប៉ះពាល់ទៅដល់ប្រទេសយួនប៉ះពាល់ទៅដល់ប្រទេសដែលជាកោះដទៃទៀតជាច្រើនហើយជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់សហរដ្ឋអាមេរិកអញ្ចឹងជានយោបាយការបរទេសសហរដ្ឋអាមេរិកគឺចាំបាច់ណាអាមេរិកកាំងត្រូវតែគ្រប់គ្រងប្រទេសដែលជាមិត្តអញ្ចឹងហើយទើប3 ចំណុចខាងលើនេះគឺលោកហ៊ុនសែនប្រឈមមុខខ្លាំងជាមួយនឹងលោកខាងលិចជាពិសេសគឺសម្ព័ន្ធភាពនឹងអាមេរិកហើយចំណុចទី4ដែលលោកហ៊ុនសែនព្រួយបារម្ភជាងគេគឺមាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំសង្គ្រោះជាតិពីព្រោះមាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំសង្គ្រោះជាតិនេះអាចបង្កឲ្យមានភាពវឹកវរដែលធ្វើឲ្យលោកហ៊ុនសែននឹងអាចបាត់បង់និងខ្ទាតចេញពីអំណាចពីព្រោះមាតុភូមិនិវត្តនេះបើលោកហ៊ុនសែនហ៊ានតែកម្រើកប្រើនៅអំពើហិង្សាណាមួយមកលើជីវិតប្រជារាស្ត្រស្លូតត្រង់នោះប្រទេសមហាអំណាចទាំងអស់ដែលគេកំពុងតែផ្ដោតចាំតែកាត់ទោសលោកហ៊ុនសែននេះនោះគេនឹងយកលេសនឹងដើម្បីចាប់កំហុសលោកហ៊ុនសែនដែលជាជនផ្ដាច់ការហើយហ៊ានប្រហារជីវិតប្រជារាស្ត្រស្លូតត្រង់ដែលគ្មានអាវុធក្នុងដៃនោះងាយស្រួលណាស់យើងបានឃើញកន្លងមកហើយនៅប្រទេសផ្ដាច់ការដែលមានអំណាចជាច្រើនហើយប្រទេសទាំងអស់នោះគឺជនផ្ដាច់ការទាំងអស់នោះសុទ្ធតែជាមហាសេដ្ឋីហើយមិនគោរពនៅគោលការណ៍នយោបាយប្រជាធិបតេយ្យមិនគោរពសិទ្ធិមនុស្សហើយហ៊ានប៉ះពាល់ដល់ជីវិតប្រជារាស្ត្រស្លូតត្រង់ទីបំផុតជនទាំងនោះនឹងរលាយសាបសូន្យដូច្នេះនេះជាការងាយស្រួលបំផុតដែលអន្តរជាតិគេអាចចាប់ទោសដាក់កំហុសទៅលើលោកហ៊ុនសែនបើលោកហ៊ុនសែនហ៊ានលើកដៃប្រើអំពើហិង្សាប៉ះពាល់ដល់ជីវិតប្រជារាស្ត្រស្លូតត្រង់អញ្ចឹង4ចំណុចធំៗនេះខ្ញុំកណារខ្ញុំបានយល់ឃើញថាជាកង្វល់ដ៏ធំដែលលោកហ៊ុនសែន
យកមកគិតហើយ stress អៅខ្លាំងមែនទែនដែលបណ្ដាលធ្វើឲ្យលោកហ៊ុនសែនហ្នឹងគឺមានជំងឺផងនិងសំងំស្ងៀមស្ងាត់ការដែលសំងំស្ងៀមស្ងាត់នេះគាត់ចង់ទី1គាត់កំពុងរកយុទ្ធសាស្ត្រទប់ទល់ទី2គាត់កំពុងតែបំភ្លៃស្ថានភាពចង់ប្រាប់ប្រជារាស្ត្រខ្មែរថាគាត់មិនភ័យព្រួយគាត់នៅតែរក្សាភាពស្ងៀមស្ងាត់បើសិនជាគាត់ច្រឡោតតោតតោងឬក៏បោះពាក្យសម្ដីវាយប្រហារមកលើសហគមន៍អន្តរជាតិនោះប្រជារាស្ត្រនឹងបង្អើលឲ្យប្រជារាស្ត្រនឹងកាន់តែដឹងថាលោកហ៊ុនសែនភ័យអញ្ចឹងអ្វីដែលគាត់ខំសំងំនេះទី1គាត់មានជំងឺទី2គាត់ភ័យព្រួយហើយកំពុងរកដំណោះស្រាយដើម្បីដោះស្រាយបញ្ហានេះប៉ុន្តែចង់ជម្រាបទៅប្រជារាស្ត្រខ្មែរទាំងអស់ឲ្យលោកជ្រាបបញ្ហា4ចំណុចធំៗខាងលើនេះបើយើងគិតមើលទៅជាបញ្ហាដ៏ធំមែនទែនសម្រាប់លោកហ៊ុនសែនប៉ុន្តែជាបញ្ហាដែលមិនធំទេសម្រាប់ប្រជារាស្ត្រខ្មែរពីព្រោះអីលោកហ៊ុនសែនគ្រាន់តែធ្វើតាមគេសួរថាធ្វើនឹងឲ្យកាត់ជីវិតលោកហ៊ុនសែនឬក៏កាត់ទឹកដីឬក៏កាត់ទ្រព្យសម្បត្តិលោកហ៊ុនសែនអត់ផងគ្រាន់តែលោកហ៊ុនសែនអនុញ្ញាតឲ្យមានការលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញមានការគោរពសិទ្ធិមនុស្សហើយមានសង្គ្រោះជាតិដោះលែងលោកប្រធានគឹមសុខាទាំងអស់នេះសុទ្ធតែជាបញ្ហាដ៏ងាយស្រួលដែលប្រជារាស្ត្រស្លូតត្រង់សំបីតែប្រជារាស្ត្រនៅតាមស្រុកស្រែចំការក៏លោកគិតថាអត់មានការលំបាកសោះពីព្រោះលក្ខខណ្ឌរបស់អន្តរជាតិនេះគឺជាលក្ខខណ្ឌសមស្របដែលប្រទេសកម្ពុជាធ្លាប់បានចុះហត្ថលេខាលើសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសដែលអនុវត្តទៅតាមលទ្ធិប្រជាធិបតេយ្យឲ្យប្រទេសកម្ពុជាមានការបោះឆ្នោតត្រឹមត្រូវសេរីពហុបកដូច្នេះនេះគឺជារឿងដដែលដដែលលោកសំវឌ្ឍនាបាទចំណុចសំខាន់សំខាន់លោកបានបកស្រាយហើយប៉ុន្តែនៅចំណុចមួយដែលប្រតិកលាគ្នាក៏ប៉ុន្តែហាក់បីដូចជាសញ្ញាអវិជ្ជមានបន្តិចលោកបានលើកឡើងថាចំណុចទី4ដែលហ៊ុនសែនព្រួយបារម្ភខ្លាំងជាងគេគឺមាតុភូមិនិវត្តរបស់លោកប្រធានស្ដីទីសំរៀងស៊ីនិងថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិចូលកម្ពុជាហើយបើយើងមើលសេចក្តីថ្លែងការណ៍រួមរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិ8/9/2019ពីទីក្រុង Minneapolis រដ្ឋ Minnesota គឺច្បាស់ណាស់ទៅដើម្បីស្ដារប្រជាធិបតេយ្យដោះលែងលោកកឹមសុខានិងរដ្ឋា EBA ក៏ប៉ុន្តែអ្វីដែលលោកសំវឌ្ឍនាថាមាតុភូមិនិវត្តនេះគឺនឹងទៅជាច្របូកច្របល់ទៅជាបញ្ហាតើការដែលធ្វើមាតុភូមិនិវត្តនឹងច្របូកច្របល់បង្កមកដោយសារគណៈបក្សសង្គ្រោះជាតិឬក៏ដោយសារគណៈបព្វជិជនប៉ុន្តែគណៈបក្សសង្គ្រោះជាតិមានសេចក្តីថ្លែងការណ៍របស់ខ្លួនច្បាស់ណាស់ចេញពីមីនីសូតាគឺទៅក្នុងគូលបំណង3ហ្នឹងលេងកឹមសុខាស្ដារប្រជាធិបតេយ្យរដ្ឋា EBA ក្នុងគូលបំណងរក្សាស្ថិរភាពសេដ្ឋកិច្ចរបស់ជាតិចុះលោកសំវឌ្ឍនាលើកឡើងថានឹងអាចកើតមានបញ្ហាធំដែលធ្វើឲ្យហ៊ុនសែនខ្វាយខ្វល់ចំណុចទី4ទៅលើមាតុភូមិនិវត្តន៍សូមលោកជួយបញ្ជាក់បន្តិចមើលតើគណៈបក្សសង្គ្រោះជាតិមានបំណងទៅបង្កបញ្ហាឬក៏គណៈបកប្រជាជនខ្លួនឯងរៀបចំបញ្ហាដើម្បីបង្កឲ្យទន្លាក់កំហុសឬគេសូមជួយអរគុណព្រះអង្គចំណុចនេះសំខាន់សំខាន់ត្រង់ថាដែលកណាលើកឡើងខាងដើមថាប្រជារាស្ត្រខ្មែរមើលទៅថារឿងនឹងអត់សំខាន់ទេប៉ុន្តែលោកហ៊ុនសែនខ្លួនឯងមើលទៅថាជារឿងសំខាន់រឿងដែលសំខាន់គឺលោកហ៊ុនសែនមិនចង់ឲ្យមានសង្គ្រោះជាតិកើតឡើងវិញមិនចង់ឲ្យមានប្រជាធិបតេយ្យហើយមិនចង់ឲ្យមានការគោរពសិទ្ធិមនុស្សដោយអ្វីដែលអន្តរជាតិចង់បានចំណែក
មាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំសង្គ្រោះជាតិគឺគ្រាន់តែទៅក្នុងនាមជាការបំតស៊ូមតិបែបអហិង្សាប៉ុន្តែការដែលទៅតស៊ូបែបអហិង្សានេះគឺអាចធ្វើឲ្យហ៊ុនសែននេះអាចធ្វើឲ្យហ៊ុនសែននេះនឹងបាត់បង់អំណាចហេតុអីបានទៅបាត់បង់អំណាចពីព្រោះគាត់មិនចង់ឲ្យមានសង្គ្រោះជាតិគាត់មិនចង់ឲ្យមានការដោះលែងលោកកឹមសុខាហើយជាពិសេសទៅទៀតគឺគាត់មិនចង់ឲ្យមានការដឹកនាំធ្វើការតស៊ូមតិណាមួយដែលមានទ្រង់ទ្រាយធំអញ្ចឹងហើយលោកហ៊ុនសែនគឺគាត់ដើម្បីក្រាញ់អំណាចរបស់គាត់ទើបគាត់កំពុងតែខំប្រឹងរារាំងយើងបានឃើញហើយថ្មីថ្មីនេះគាត់បានដាក់បញ្ជាទៅឲ្យទូតរបស់គាត់ទាំងប្រមាណនៅខាងផ្នែកអឺរ៉ុបមិនឲ្យចេញទឹកថាការដល់មន្ត្រីតំណាងរាស្ត្រអឺរ៉ុបទាំង6រូបដើម្បីមានឱកាសធ្វើដំណើររួមជាមួយនឹងលោកប្រធានសំរងស៊ីក្នុងការវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញទាំងអស់នេះហើយគឺគាត់ភ័យព្រួយមែនទែនបើមានវត្តមានលោកប្រធានសំរងស៊ីនៅក្នុងប្រទេសកម្ពុជានោះប្រជារាស្ត្រខ្មែរទាំងអស់នឹងអបអរសាទរអបអរសាទរពីព្រោះគេគិតឃើញថាលោកប្រធានប្រកាសជានឹងដឹកនាំក្នុងការតស៊ូមតិបែបអហិង្សាប៉ុន្តែចំពោះលោកហ៊ុនសែនវិញគឺគាត់ភ័យព្រួយភ័យព្រួយត្រង់ថាបើមានអ្នកទៅនាំអាតឲ្យប្រជារាស្ត្រធ្វើការតស៊ូបែបអហិង្សានេះគឺគាត់មិនអនុញ្ញាតឲ្យមានទេព្រោះទៅតែមានដំណោះស្រាយហើយដំណោះស្រាយគឺប្រកាសណានឹងអាចធ្វើឲ្យមានប្រជាធិបតេយ្យឡើងវិញមានការគោរពសិទ្ធិមនុស្សមានការដោះលែងលោកកឹមសុខានិងមានសង្គ្រោះជាតិឡើងវិញអញ្ចឹងសរុបសេចក្តីមកវិញដោយសារតែការប្រឹងប្រែងការពារអំណាចក្រុមបកពួកនិងគ្រួសាររបស់ខ្លួននេះលោកហ៊ុនសែនសុខចិត្តបណ្ដោយឲ្យប្រទេសជាតិធ្លាក់នៅក្នុងគ្រោះមហន្តរាយដ៏ធំធំដ៏ធំធំដូចជាការកាត់ EBA និងប៉ះពាល់រាប់សែនអ្នកដល់កម្មករណាច្បាប់ HR 526និងប៉ះពាល់ធំមែនទែនទៅដល់អ្នកវិរិយោគទុនដែលពាក់ព័ន្ធជាមួយនឹងលោកហ៊ុនសែនហើយបន្ទាប់មកទៀតរឿងមូលដ្ឋានសឹកចិនក៏ព្រោះតែលោកហ៊ុនសែនចង់ការពារបើគេកាត់ EBA លោកហ៊ុនសែននឹងមានចិនជួយជាថវិកាដើម្បីទប់ស្កាត់កុំឲ្យគាត់នឹងមានបញ្ហាអញ្ចឹងគាត់ត្រូវតែអនុញ្ញាតឲ្យចិនដាក់មូលដ្ឋានទ័ពនៅកម្ពុជាជាធ្នូដែលគាត់ត្រូវបានថវិកាក្នុងរយៈពេល30ឆ្នាំដែលកងត្រារបស់គាត់ចុះហត្ថលេខានឹងអញ្ចឹងហើយទាំងអស់នេះ3ចំណុចធំធំនេះគឺនឹងនាំឲ្យគ្រោះមហន្តរាយដល់ប្រទេសជាតិដូច្នេះប្រជារាស្ត្រខ្មែរទាំងអស់គ្នាលោកត្រូវដឹងថាដំណាក់កាលនេះគឺជាដំណាក់កាលដែលប្រជារាស្ត្រខ្មែរទាំងមូលត្រូវក្រោកឈរឡើងហ៊ានបញ្ចេញនូវគំនិតយោបល់ដើម្បីការពារប្រទេសជាតិយើងការពារផលប្រយោជន៍ប្រទេសជាតិរបស់ខ្លួនព្រោះពីព្រោះប្រទេសកម្ពុជាមិនមែនជាកម្មសិទ្ធិរបស់លោកហ៊ុនសែនផ្ដាច់មុខឬក៏ក្រុមគ្រួសារលោកហ៊ុនសែនទេប្រទេសកម្ពុជាគឺជាកម្មសិទ្ធិរបស់ខ្មែរទូទាំងប្រទេសរួមទាំងខ្មែរនៅក្រៅប្រទេសក៏ដូចគ្នាដែរអញ្ចឹងក្នុងនាមយើងជាខ្មែរយើងត្រូវតែមានកាតព្វកិច្ចមួយការពារឯករាជ្យភាពបូរណភាពនិងអធិបតេយ្យភាពប្រទេសជាតិយើងដូច្នេះចំពោះខ្ញុំកណាខ្ញុំបាទយល់ឃើញថាការអវត្តមានរបស់លោកហ៊ុនសែនឬក៏ការស្ងាត់ស្ងៀមរបស់លោកហ៊ុនសែននេះទី1គឺគាត់កំពុងតែមានជំងឺផ្ទាល់ខ្លួនទី2កំពុងតែសម្ងំដើម្បីរៀបយុទ្ធសាស្ត្រទប់ទល់នឹង4ចំណុចហ្នឹងហើយទី3គឺដោយព្រះអង្គមានសាលដីកាអញ្ចឹងកំពុងតែស្ទង់មើលផ្ទៃក្នុងរបស់គាត់ថាតើអ្នកណាដែលនៅជាមួយគាត់ពិតប្រាកដអ្នកណាដែលមិននៅជាមួយគាត់ពិតប្រាកដប៉ុន្តែលោកហ៊ុនសែនកំពុងតែមានជំងឺដូចប៉ុលពតអញ្ចឹងលោកប៉ុលពតព្រោះតែគាត់មានជំងឺមិនទុកចិត្តគ្នាឯងដែលភាសាអង់គ្លេសហៅថា paranoid គឺមានន័យថាសង្ស័យគាត់នឹងសង្ស័យមនុស្សនៅជុំវិញគាត់ថាអ្នកនេះក្បត់អ្នកនោះក្បត់បន្ទាប់មកនឹងសម្លាប់មនុស្សដែលនៅជិតខ្លួននឹងអស់ទីបញ្ចប់មកដល់វេនខ្លួន
ដូច្នេះលោកហ៊ុនសែនឥឡូវនេះក៏មានបញ្ហាដែរបញ្ហាសង្ស័យគឺប្រកាសជាមានការសង្ស័យមន្ត្រីនេះមន្ត្រីនោះមន្ត្រីទាហាននេះមន្ត្រីប៉ូលីសនោះដែលនឹងក្បត់គាត់ដូច្នេះជំងឺដែលមិនទុកចិត្តគេនេះឯងនឹងធ្វើឲ្យធ្លាក់មកដល់មហន្តរាយដល់ជីវិតនឹងក្រុមបព្វពួករបស់ខ្លួនបាទសូមអរគុណបងវឌ្ឍនាចំពោះការចូលរួមមតិយោបល់ចំណុចនេះដោយសារញាតិញោមបានផ្ដល់មតិយោបល់មកថាស្ដាប់សំឡេងអាត្មាមិនឮហើយញាតិញោមសូមយោគយល់អធិស្ឋៃដោយសារអាត្មាវិចវិចមកពីកន្លែងផ្សេងដោតដួយអំបញ្ញមិញនេះឃើញថាវាដោតទៅវាមិនស្រួលអីយ៉ាងណាក៏មិនដឹងចិនដិនពោះទៅធ្វើឲ្យសំឡេងកណាលឺណាអាត្មាប៉ុន្តែឥឡូវនេះកណាលឺច្បាស់ទៅគាត់អាត្មាយកមកដាក់នឹងបបោមឹកហើយបើមិនឮទេនឹងយ៉ាងណាចិនដិនពោះវិលត្រឡប់ទៅជាមួយនឹងចំណុចដតដែលនេះលោកមួយសរ៉ាត់ហ៊ុនសែនហាក់បីដូចជាចង់អូសក្រឡាអូសក្រឡាស្ងៀមស្ងាត់ដើម្បីបានផល2ផលទី1ឲ្យប្រជាពលរដ្ឋខ្មែរនឹងអាណិតអាសូរអាណិតអាសូរនាយករដ្ឋមន្ត្រីស្ងៀមស្ងាត់ហាក់បីដូចជាមានបញ្ហារឿងសុខភាពងាកទៅជូនចៅទៅរៀនងាកទៅប្រើប្រាស់មនុស្សសង្កេតណារីអេរឿងជាតិហ៊ុនសែនបំភ្លេចចោលញាតិញោមជនរួមជាតិហ៊ុនសែនមិនបានគិតគូររឿងជាតិជាធំទេបើហ៊ុនសែនគិតគូររឿងជាតិជាធំមិនមែនលើកពេលឬក៏ផ្អាកការប្រជុំគោលការណ៍ធំរបស់រដ្ឋដែលចេញពីទីស្តីការគណៈរដ្ឋមន្ត្រីមិនមែនយកលេសជូនចៅមិនមែនយកលេសរដ្ឋមន្ត្រីមួយចំនួនចុះមូលដ្ឋានទេលេសប៉ុណ្ណឹងអត់គ្រប់ទេពីព្រោះបញ្ហារបស់ជាតិនៅចំពោះមុខត្រូវដោះស្រាយក៏ប៉ុន្តែយើងកុំភ្លេចថាគណៈបកប្រជាជនរៀបចំធ្វើមហាសន្និបាតសាថ្មីថ្ងៃទី22សីហា2019ខាងមុខនេះនៅសល់ជាង20ថ្ងៃខាងមុខនេះនេះជាការសំងំធ្វើកិច្ចការផ្ទៃក្នុងរបស់ហ៊ុនសែនហើយដើម្បីបំពេញសេចក្តីត្រូវការរបស់គ្រួសារខ្លួនដើម្បីបំពេញបំណងរបស់គណៈបកខ្លួនដើម្បីមហិច្ឆតាការពីអំណាចរបស់ខ្លួនសុខចិត្តអត់ធ្វើការងាររត់ណាសុខចិត្តអត់ធ្វើការងាររត់រឿងមន្ត្រីរដ្ឋមន្ត្រីចុះមូលដ្ឋានមានតែធ្វើការងាររត់ទេគឺធ្វើការងារបកធ្វើការងារបករបស់ខ្លួនពង្រឹងរចនាសម្ព័ន្ធរបស់ខ្លួនដូច្នេះហើយអាចចំណុចអស់នេះសូមញាតិញោមជួនរំជាតិដោយលោកសំវឌ្ឍនាបានលើកឡើងអញ្ចឹងប្រទេសខ្មែរផលប្រយោជន៍របស់ខ្មែរមិនមែនរឿងហ៊ុនសែនទេគឺរឿងខ្មែរគ្រប់គ្នាបើយើងបណ្ដេតបណ្ដោយឲ្យហ៊ុនសែនធ្វើតែឯងប្រទេសយើងអន្តរាយប្រទេសយើងអាចរលាយក្នុងដៃហ៊ុនសែនដំណាក់កាលចុងក្រោយនេះណាដូច្នេះហើយមិនមែនត្រូវបណ្ដេតបណ្ដោយឲ្យហ៊ុនសែនយកលេសប្រើល្បិចគ្រប់យ៉ាងដើម្បីត្រង់រោនាកសមោះត្រង់ទីក្នុងបករបស់ខ្លួនទេយើងមិនត្រូវលួងនឹងព្រឹត្តិការណ៍ដែលហ៊ុនសែនបានរៀបចំឲ្យយើងលួងនឹងទេអញ្ចឹងលោកមួយចរិតសំណួរទី2ដែលយើងនឹងធ្វើការពិគ្រោះបើលោកសំវឌ្ឍនាយល់យ៉ាងម៉េចសូមលើកមកចោះហើយបើសិនជាលោកមួយចរិតយល់យ៉ាងម៉េចក៏លើកបន្ថែមត្រង់ហ៊ុនសែនសងំនេះអាចអូសក្រឡាដើម្បីឲ្យចប់2019ចូល2020រៀបចំជំរុញត្រង់ក្រែងគិតរៀបបានមួយឆ្នាំទៀតកំឡុងគណៈបកប្រឆាំងអាចរង្គោះរង្គើទេអាចគិតអូសក្រឡាច្រកនឹងអូសក្រឡាក្នុងគូលំណងបានប្រយោជន៍ទី1ខ្មែរអាណិតបានប្រយោជន៍ទី2ក្រែងអ្នកប្រជាទីបតៃបាក់ទឹកចិត្តអស់សង្ឃឹមបែកបាក់គ្នារៀបចំបង្កើតគណៈបកថ្មីតាមគូលំណងដែលហ៊ុនសែនចង់បានហើយទៅបោះឆ្នោតប្រកួតប្រជែងយកសំឡេង2022ហើយបើធ្វើអញ្ចឹងមែនណាបើមានអញ្ចឹងមែនណាមិនខុសគ្នាពីរឿងឃើញផ
់ការស្រពូនយកទឹកទៅស្រោចទេហើយបើហ៊ានធ្វើអញ្ចឹងមែនណាស្មើនឹងអេសីប្រោះអំណាចហ៊ុនសែនបណ្ដោយបើហ៊ានលេងទៅច្រកនឹងមែនអញ្ចឹងសូមលោកមួយសារ៉ាត់អញ្ជើញទៅជាការអូសក្រឡាឲ្យចប់ពីលវេលានេះមកគ្រាឲ្យដល់2020ឲ្យប្រជាពលរដ្ឋខ្មែរអាណិតហើយបំណងដែលបានធំជាងគេគឺអ្នកប្រជាទីតៃនឹងបាត់បង់ឱកាសប្រកួតបាក់ទឹកចិត្តឲ្យរត់ទៅបង្កើតគណៈបកទេអាចចាញ់ច្រកនោះបានទេសូមអញ្ជើញលោកមួយសារ៉ាត់គណៈគុណតកតងទៅនឹងយុទ្ធសាស្ត្រទាំងឡាយដែលកូនចាស់មានបរិការមកយើងមិនអាចមើលរំលងថាតើមួយណាអាចនឹងកើតឡើងពីព្រោះវាសុទ្ធតែជាយុទ្ធសាស្ត្រនយោបាយដល់ទៅជារដ្ឋរបស់លោកហ៊ុនសែនដែលយើងទទួលស្គាល់ថាលោកហ៊ុនសែនមានល្បិចច្រើនណាស់ក្នុងការធ្វើនយោបាយក៏ប៉ុន្តែល្បិចទាំងឡាយរបស់លោកហ៊ុនសែនគឺជាល្បិចពោពេញតែដោយគេហៅទៅជារដ្ឋទោះជាយ៉ាងណាក៏ដោយយើងធម្មតាយើងក៏ជាគូប្រកួតហើយគេក៏ជាដៃគូដ៏ស្វិតស្វាញមួយយើងទទួលស្គាល់ថាគ្រប់សញ្ញាឬគ្រប់វិធីដែលគេធ្វើទោះបីជាទុច្ចរិតឬក៏សុចរិតក៏ដោយយើងត្រូវទទួលស្គាល់ថាយើងត្រូវតែយល់អំពីព្រឹត្តិការណ៍ឬក៏យល់អំពីល្បិចកលរបស់គេបើទោះជាអ្វីដែលវាកើតឡើងវាជាអំពើទុច្ចរិតណាមួយវាត្រូវបានវិនិច្ឆ័យឬក៏ទទួលយកដោយមហាជនឬក៏អន្តរជាតិដូចជាអ្វីដែលលោកហ៊ុនសែនទទួលអំណាចបានឬក៏ប្លន់យកអំណាចបានទាំង5 6នៃនីតិកាលបោះឆ្នោតកន្លងមកយើងដឹងថាគ្រប់ពេលវេលាទាំងអស់ដែលលោកហ៊ុនសែនបានអំណាចមកគឺបានមកទាំងយុទ្ធសាស្ត្រទុច្ចរិតទាំងអស់ដូច្នេះរឿងទាំងអស់នោះយើងត្រូវទទួលស្គាល់ថាវាជារឿងដែលការគូប្រកួតរបស់យើងត្រូវប្រើល្បិចហើយនៅវិធីសាស្ត្រសម្រាប់យកឈ្នះដៃគូប្រកួតក៏ប៉ុន្តែងាកមកនឹងរឿងមួយដែលយើងជាអ្នកនយោបាយដែលតទល់ជាមួយនឹងលោកហ៊ុនសែនយើងធ្លាប់ជួបច្រើនណាស់នៅក្នុងរយៈពេលកន្លងមកនេះការអូសពេលវេលាឬក៏ទុកពេលសម្រាប់ឲ្យដៃគូប្រកួតរបស់គាត់នឹងមានការបែកបាក់មានការប្រេះស្រាំឬក៏រងចាំពេលវេលាសម្រាប់យើងហៅថារងចាំឱកាសល្អដើម្បីមើលជំហររបស់មន្ត្រីសំខាន់សំខាន់របស់គណៈបកដើម្បីឲ្យឃើញថាតើមន្ត្រីរបស់គណៈបកដែលជាដៃគូប្រកួតរបស់គាត់នឹងមានទំនោរមានទស្សនៈនយោបាយឬក៏មានជំហររឹងប៉ុណ្ណាដើម្បីរួមដំណើរគ្នាជាមួយនឹងគណៈបកប្រឆាំងនឹងទៅទាមទារឲ្យមានការផ្លាស់ប្ដូរដោយអ្វីដែលយើងចង់បានក៏ប៉ុន្តែជាទូទៅនៅក្នុងរយៈពេលអតីតកាលយើងមើលឃើញថាមន្ត្រីសំខាន់សំខាន់របស់គណៈបកនយោបាយមួយចំនួនហ្នឹងគាត់មិនមែនមកចូលរួមធ្វើសកម្មភាពនយោបាយក្នុងបំណងទៅបម្រើផលប្រយោជន៍ជាតិផលប្រយោជន៍សង្គមនិងទៅរំដោះជាតិឲ្យផុតពីកញ្ញាមដៃបរទេសឈ្លានពានដោយសម្ងាត់ដោយអ្វីដែលយើងយល់ទាំងអស់គ្នានេះទេមានមន្ត្រីមួយចំនួនខ្លះហ្នឹងគឺគាត់ចូលរួមជីវភាពនយោបាយដើម្បីកសាងយើងហៅថាយកវេទិកានយោបាយហ្នឹងធ្វើជាអាជីពរបស់គាត់សម្រាប់រកយើងហៅថារកទទួលទានដើម្បីបានផលប្រយោជន៍លាភសក្ការៈខ្លះបានអំពីអធិបុលនៃទូនីតិរបស់គាត់ក្នុងគណៈបកនយោបាយក៏ប៉ុន្តែសំណាងល្អត្រង់ថាគណៈបកសង្គ្រោះជាតិយើងដែលតាមពិត
ពួកយើងទាំងអស់គ្នាគឺសុទ្ធតែជាអ្នកដែលធ្លាប់ប្រឡូកក្នុងគណៈបកនយោបាយអ្នកខ្លះក៏ឆ្លងកាត់មួយឬក៏ពីរស្ថាប័ននយោបាយសំខាន់ៗមកហើយដែរហើយពួកមន្ត្រីទាំងអស់នោះឬក៏ស្ថាប័ននយោបាយទាំងអស់នោះយើងបានឃើញហើយថាមានមន្ត្រីនិងអ្នកនយោបាយនៅក្នុងស្ថាប័ននយោបាយកន្លងមកហ្នឹងច្រើនតែថាយកវេទិកាហ្នឹងសម្រាប់មកធ្វើឲ្យខ្លួនមានតម្លៃដើម្បីឲ្យគេតថ្លៃរួចហើយគេទិញយកជារឿងចំក្រោយមកអស់គឺគេលក់ខ្លួននិយាយខ្លីទៅហើយអ្វីដែលមោទនភាពសម្រាប់គណៈបកសង្គ្រោះជាតិនេះយើងដឹងថាមន្ត្រីដែលនៅសល់ពីគេរំលាយពីគេតាមចាប់ពីគេតាមទិញពីគេតាមលបួងលួងលោមអីហ្នឹងអស់ហើយមន្ត្រីដែលនៅក្នុងគណៈបកនយោបាយដែលនៅសល់មករួបរวมគ្នានៅក្នុងសង្គ្រោះជាតិនេះអស់ហើយពួកមន្ត្រីខូចខូចហ្នឹងពីព្រោះគេទិញយកតែអស់ហើយអញ្ចឹងនៅសល់តែអ្នកដែលសម្រិតសម្រាំងអ្នកដែលសម្រិតសម្រាំងដែលនៅសល់ថាយើងទាំងអស់គ្នាគឺអ្នកដែលមានឆន្ទៈបរិសុទ្ធអ្នកដែលមានមនសិការជាតិពិតប្រាកដអ្នកដែលមានជំហររឹងប៉ឹងថាយើងទាំងអស់គ្នាត្រូវតែបដិញ្ញាចិត្តដើម្បីទៅធ្វើការផ្លាស់ប្ដូររបបត្រីការនេះឲ្យបានឲ្យទាល់តែបានជាពិសេសបេសកកម្មសំខាន់របស់ពួកយើងគឺយើងត្រូវតែទៅរំដោះជាតិឲ្យផុតពីបរទេសឈ្លានពានដែលយើងឃើញច្បាស់ថាបច្ចុប្បន្ននេះអំណាចហើយនឹងយើងហៅថាអធិបតេយ្យជាតិរបស់ខ្មែរយើងនឹងវាបាត់បង់ទាំងស្រុងទៅហើយកុំឲ្យអ្នកណាមកនិយាយមកពន្យល់ថាកម្ពុជានៅមានអធិបតេយ្យភាពដោយថ្ងៃមុនមានការចេញសេចក្តីថ្លែងការណ៍មួយរបស់អ្នកនាំពាក្យក្រសួងយុតិធម៌របស់លោកជីមម៉ាលីនអីមកនិយាយថាសូម្បីតែបង្កើតគណៈកម្មការស៊ើបអង្កេតឯករាជ្យមួយដើម្បីស៊ើបឲ្យដឹងច្បាស់នៅអំពើឃាតកម្មលើលោកបណ្ឌិតកែមលីអីជាដើមហ្នឹងសត្វតែចេញមកថាការរៀបចំឲ្យមានស្ថាប័នឬក៏អនុគណៈកម្មការឯករាជ្យមួយគ្រាន់តែស៊ើបអង្កេតរឿងឃាតកម្មដ៏ខូចខើមួយហ្នឹងទៅជាចោតប្រកាន់ឬក៏ចេញមកអះអាងថាมันអាចធ្វើទៅបានទេវាប៉ះពាល់ទៅនឹងអធិបតេយ្យភាពជាតិអីជាដើមរឿងទាំងអស់នោះគឺយើងដឹងច្បាស់ហើយថាយើងបាត់បង់អធិបតេយ្យជាតិហើយប្រទេសកម្ពុជាយើងបានធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃបរទេសគ្រប់គ្រងអស់ទៅហើយដោយខ្ញុំកណាបាននិយាយពីថ្ងៃមុនអញ្ចឹងថានៅគ្រប់ស្ថាប័នសំខាន់សំខាន់របស់ជាតិសូម្បីតែក្រសួងដែលសំខាន់សំខាន់របស់ជាតិរាប់ទាំងក្រសួងមហាផ្ទៃរាប់ទាំងក្រសួងការពារជាតិរាប់ទាំងក្រសួងសេដ្ឋកិច្ចរាប់ទាំងក្រសួងទាំងអស់ហ្នឹងគឺគ្រប់គ្រងអំណាចទាំងស្រុងនិយាយឲ្យខ្លីទៅគឺរដ្ឋាភិបាលទាំងស្រុងគឺគ្រប់គ្រងដោយអំណាចទីប្រឹក្សារបស់យួនពីក្រៅខ្នងរួចទៅហើយសូម្បីតែសេចក្តីសម្រេចចិត្តនានាដែលតាក់ទងទៅនឹងយុទ្ធសាស្ត្រនយោបាយយុទ្ធសាស្ត្រសេដ្ឋកិច្ចជាតិក៏គ្រប់គ្រងដោយបរទេសបាត់ទៅហើយដូច្នេះហើយបានជាយើងលែងមានជំនឿយើងលែងមានសង្ឃឹមថាគណៈបកប្រជាជនដែលកំពុងតែធ្វើជាអាយ៉ងរបស់គេរាល់ថ្ងៃនេះអាចការពារទឹកដីយើងបានតទៅទៀតទេដូច្នេះហើយបានយើងដែលជាអ្នកនយោបាយនៅក្នុងគណៈបកសង្គ្រោះជាតិយើងយល់ច្បាស់ថាអ្វីគ្រប់យ៉ាងបើសិនជាពេលនេះយើងនៅតែលងជាមួយនឹងយុទ្ធសាស្ត្រស្ងាត់ស្ងៀមរបស់លោកហ៊ុនសែនដើម្បីពន្យាសម្រាប់ទិញពេលវេលាឬក៏អូសបន្លាយពេលវេលាឲ្យយើងនឹងផ្លេចខ្លួនរួចហើយលងខ្លួនដោយយើងឃើញរូបភាពមួយថាមានការបែកបាក់ប្រេះស្រាំគ្នារួចហើយអ្នកខ្លះខំធ្វើខ្លួនឲ្យคลายទៅជាមនុស្សដែលអាចគេជឿជាក់បានថានឹងคลายទៅជាមនុស្សអាចបង្កើតកូនគណៈបក
គេហៅផ្កាលំអសួននៅក្នុងរយៈពេល2022សម្រាប់ចូលរួមយុទ្ធនាការបោះឆ្នោតឃុំសង្កាត់អីតទៅទៀតហ្នឹងនឹងមានមន្ត្រីខ្លះគឺអាចនឹងមើលឃើញទស្សនៈហ្នឹងឬក៏មើលឃើញមុំហ្នឹងដែលអាចនឹងទៅលក់ខ្លួនបានហើយលោកហ៊ុនសែនក៏ចង់កំដរពេលវេលាមួយនេះសម្រាប់ឲ្យមន្ត្រីអស់ទាំងហ្នឹងអាចនឹងឆក់យកឱកាសផលប្រយោជន៍ផ្ទាល់ខ្លួនតាមរយៈលុយរបស់លោកហ៊ុនសែនហ្នឹងក៏អាចថាបានដែរក៏ប៉ុន្តែរឿងដែលសំខាន់ជាងហ្នឹងគឺរឿងដែលហ៊ុនសែនសំងំកន្លែងនេះយើងត្រូវបើយើងមើលរំលងមួយទៀតយើងបារម្ភមែនយើងមិនមែនមិនបារម្ភទេអំពីយុទ្ធសាស្ត្រដ៏ខុសខើមួយថាទី1យើងចង់ឃើញថាតើលោកហ៊ុនសែនកំពុងស្រង់មើលឬក៏ឃ្លាំមើលថាតើមានគេហៅមន្ត្រីស្មោះត្រង់ឬក៏ស្ថាប័នស្មោះត្រង់ដោយអ្វីដែលប្រគុនចាស់មានពតិការពីខាងដើមថាអាចនឹងនៅស្បត់ស្បាយការពារតួនាទីនាយករដ្ឋមន្ត្រីឬក៏ការពារក្រុមគ្រួសារលោកហ៊ុនសែនអីជាដើមហ្នឹងមកដល់ម៉ោងនេះកណ្ដាលនៅមើលឃើញមុំមួយដែលហាក់ដូចជាមុំហ្នឹងចង្អៀតហើយជាមុំមួយដែលវាមានលក្ខណៈមានលទ្ធភាពអាចធ្វើទៅបានគឺប្រសិនបើថ្ងៃនេះយើងមិនមានសម្ពាធអីទេឬក៏យើងមិនបានបន្តដាក់សម្ពាធទៅលើរបបហ៊ុនសែនទេឬក៏ផ្ទៃក្នុងរបស់គណៈបកប្រជាជនខ្លួនឯងគ្មានប្រតិកម្មអីឆ្លើយតបទៅនឹងរោគដំណោះស្រាយដើម្បីស្រោចស្រង់ជាតិដើម្បីរំដោះជាតិឬក៏ដើម្បីការពារប្រទេសជាតិនេះឲ្យវានៅគង់វង្សហើយបណ្ដោយយថាកម្មរបស់កម្ពុជាឲ្យធ្លាក់ទៅក្នុងអវ័យដែលលោកហ៊ុនសែនឯកភាពគ្នាឬក៏មូលមាត់គ្នាដើម្បីដាក់កម្ពុជាឲ្យคลายទៅជាអាណាខេតរបស់យួនទៅថ្ងៃក្រោយដែលនឹងមកដល់ឆាប់ៗនេះនោះគឺអាចលោកហ៊ុនសែននឹងប្រើវិធីមួយថាតើក្នុងចន្លោះនេះក្រៅតែពីការលើកចោលនៅអង្គប្រជុំទាំងឡាយសំខាន់ៗរបស់គណៈរដ្ឋមន្ត្រីដែលតែងតែធ្វើជាទៀងទាត់ហើយគ្រាន់តែទួលនីតិដឹកនាំអង្គប្រជុំប៉ុណ្ណឹងលោកហ៊ុនសែនមិនទាំងទេសិតឲ្យទៅអិសរាជជនមួយចំនួនទៀតជាពិសេសឧបនាយករដ្ឋមន្ត្រី4 10នាក់ហ្នឹងគ្រាន់តែប៉ុណ្ណឹងលោកហ៊ុនសែនមិនបានផ្ទេរឲ្យនេះគឺជារង្វាស់ថ្មីមួយដែលលោកហ៊ុនសែនចង់វាស់ថាតើមន្ត្រីសំខាន់ដែលជាឧបនាយករដ្ឋមន្ត្រីរបស់រដ្ឋាភិបាលបច្ចុប្បន្ននេះមានឧបណាដែលមានសមត្ថភាពអាចរង្គោះរង្គើឬក៏ធ្វើឲ្យទួលនីតិអំណាចរបស់គ្រួសារហ៊ុននេះមានភាពរង្គោះរង្គើចង់មិនចង់បើសិនជាគ្មានអ្នកណារើទេគ្មានអ្នកណារើបំរាស់អំពីអ្វីដែលលោកហ៊ុនសែនកំពុងតែបង្ហាញនេះទេចង់ក្រោយបង្អស់អ្វីដែលនឹងកើតឡើងនៅពេលដែលលោកហ៊ុនសែនប្រសិនបើគាត់ឈឺធ្ងន់មែនជាជាងការរងចាំដល់ថ្ងៃផ្ទេរទួលនីតិឲ្យលោកហ៊ុនម៉ាណែតទៅជាអនុគណៈបកចង់មិនចង់ព្រឹត្តិការណ៍អាចនឹងកើតមុននោះឬក៏កើតនៅពេលដែលរៀបចំឲ្យហ៊ុនម៉ាណែតคล้ายទៅជាអនុប្រធានគណៈបកប្រជាជនពេញសិទ្ធិហើយនោះចង់មិនចង់អាចនឹងធ្វើអ្វីដែលយើងធ្លាប់បានលើថាគេហៅថាបដិវត្តអំណាចឬក៏រដ្ឋប្រហាររដ្ឋាភិបាលរដ្ឋប្រហារអំណាចខ្លួនឯងរបស់រដ្ឋាភិបាលហ៊ុនសែនដោយលោកហ៊ុនម៉ាណែតដែលមានការរៀបចំជាច្បាស់លាស់ពីលោកហ៊ុនសែនអញ្ចឹងបើសិនជាហេតុការណ៍នឹងកើតឡើងមែនក្នុងពេលដែលស្កាត់ស្ងៀមនេះគ
ឺជាពេលវេលាមួយដែលគណៈបកប្រជាជនកំពុងតែវាស់កម្លាំងហើយចង់ដឹងថាតើត្រឹមតែមេបញ្ជាការយោធាត្រឹមតែទាបាញ់ត្រឹមតែអីហ្នឹងអាចមានប្រតិកម្មអីជាមួយនឹងហ៊ុនម៉ាណែតដែរឬអត់បើសិនជាប្រពន្ធនឹងអត់ហ៊ានរើទេឱកាសដែលច្រើនបំផុតពីព្រោះទី1ព្រឹត្តិការណ៍អន្តរជាតិកំពុងសង្កត់រឿងចាត់វិធានការរៀបចំឲ្យកម្ពុជាគោរពតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យផ្អែកទៅតាមសន្ធិសញ្ញាអន្តរជាតិទីក្រុងប៉ារីស23តុលាឆ្នាំ1991ជាដើមអញ្ចឹងបើសិនជាទៅផ្លូវនេះហ៊ុនសែនឱកាសមិនមែន 99% ទេ 100% គឺហ៊ុនសែនបាត់ឱកាសអស់ឱកាសក្នុងការដណ្ដើមយកឬក៏រក្សាអំណាចរបស់ក្រុមគ្រួសារគាត់ដឹកនាំកម្ពុជាតទៅទៀតហើយដូច្នេះដើម្បីយកអំណាចនេះបាននៅក្នុងដៃហើយនឹងបន្តពូជពងវងតកូលហ៊ុនសែនបានតទៅទៀតនឹងវិធីមានតែមួយនឹងទេគឺរដ្ឋប្រហារអំណាចខ្លួនឯងដោយប្រើហ៊ុនម៉ាណែតដែលមេបញ្ជាការយោធានឹងឯងជាយុទ្ធជាឧបករណ៍សម្រាប់យកអំណាចនឹងមកហើយនឹងកាន់អំណាចកម្ពុជាទៅជារបបយោធានិយមក្នុងអន្តរកាលដែលក្នុងរយៈពេល10ទៅ20ឆ្នាំទៀតដែលគណៈបកសង្គ្រោះជាតិក៏គ្មានឱកាសបានចូលរួមតបបោះឆ្នោតគណៈបកដតេនៅក្នុងកម្ពុជាក៏គ្មានកម្មវិធីបោះឆ្នោតអីទៀតដែរហើយបើសិនជាមានការបោះឆ្នោតផ្លាស់ប្ដូរមន្ត្រីរដ្ឋមន្ត្រីអីគឺវាមានតែប្រព័ន្ធបោះឆ្នោតដូចនៅប្រទេសយួននៅប្រទេសចិនគឺគេបោះឆ្នោតតែក្នុងមជ្ឈមណ្ឌលបកឬតំណាងបកដឹកនាំប្រទេសតាមរបៀបបកនិយមអញ្ចឹងយើងនឹងឆ្លៀតឈានចូលទៅរបបគេហៅថាស្អីសង្គមនិយមដូចប្រទេសយួនដូចប្រទេសចិនអញ្ចឹងយើងទាំងអស់គ្នាលែងបានសម័យអំពីលទ្ធិប្រជាធិបតេយ្យមកដល់កម្ពុជាវិញហើយនោះរឿងទី1តែរឿងទី2នៅពេលដែលអំណាចផ្ដាច់ការនឹងដឹកនាំប្រទេសដូចប្រទេសយួនដូចប្រទេសឡាវដូចប្រទេសចិនពេលនោះកម្ពុជាក៏មានវាសនាមិនខុសគ្នាពីឡាវដែរគឺអ្វីគ្រប់យ៉ាងចប់ត្រឹមហ្នឹងកុំទៅសង្ឃឹមថាយើងនឹងមានសិទ្ធិសេរីភាពមានការចូលរួមកសាងប្រជាធិបតេយ្យអីគឺយើងលែងមានហើយអញ្ចឹងមិនថាឱកាសមួយទៀតដែលអាចនឹងកើតឡើងសូមឲ្យគណៈបកប្រជាជនជាពិសេសមន្ត្រីសំខាន់ដែលមានសមត្ថកិច្ចក្នុងការការពារទឹកដីពិតប្រាកដមែនល្មមដល់ពេលវេលាក្រោកឡើងហើយកុំបណ្តោយឲ្យលោកហ៊ុនសែនប្រើវិធីនេះក៏ប៉ុន្តែប្រសិនបើវាកើតឡើងហើយបើសិនជាវាកើតឡើងហើយថាមានរដ្ឋប្រហារអំណាចមែនមានការយើងហៅថារដ្ឋប្រហារអំណាចចាស់ពីព្រោះអានឹងមិនមែនជាការផ្ដួលរំលំទេពីព្រោះក៏រៀបចំផ្ទុះពីខាងក្នុងរបស់ខ្លួនឯងដើម្បីការពារអំណាចខ្លួនឯងអញ្ចឹងបើសិនជារឿងហេតុនឹងវាកើតឡើងកុំបន្ទោសថាយើងអត់បាននិយាយពីព្រោះរឿងនេះអំណាចយោធាអំណាចសមត្ថកិច្ចរដ្ឋបាលនៅលើអស់លោកទាំងអស់គ្នាអញ្ចឹងត្រូវគិតគូរពីបញ្ហានេះកុំឲ្យវាហួសពេលបើមិនដូច្នោះទេកម្ពុជានឹងបាត់បង់ជានិរន្តរ៍ចាប់ពីពេលនោះឡើងតទៅអាហ្នឹងកណ្ដាលយល់ឃើញថាអ្វីដែលលោកហ៊ុនសែនកំពុងតែស្ទាបស្ទង់កន្លែងនេះគឺស្ទាបស្ទង់នៅក្នុងន័យថាធ្វើយ៉ាងណាតើមានមន្ត្រីណាមានអង្គភាពណាមានអ្នកណាអាចប្រតិកម្មជាមួយនឹងការដែលលោកហ៊ុនសែនមិនផ្ទេអំណាចមិនផ្ទេតួនាទីហើយមិនធ្វើអីសោះរាល់ថ្ងៃនេះហើយមិនដាក់បានខ្វល់ខ្វាយអំពីផលប្រយោជន៍ជាតិឬក៏សង្គមអីតទៅសោះអាហ្នឹងកណាមើលឃើញក្នុងចំណុចនេះមួយគុណអរគុណលោកបុយសរ៉ាត់ចំណុចនេះគឺជាចំណុចដែលមនុស្សទូទៅមើលមិនសូវឃើញអាចំណុចដែលអាចកំបាំងដែលហ៊ុនសែនសងំមហាជនទូទៅលើកជាចងល់តែមួយគឺបញ្ហាសុខភាពក៏ប៉ុន្តែហ៊ុនសែនសង្យោគមើលអ្នកណាហ៊ានប្រតិកម្មនឹងអ្វីដែលគាត់ធ្វើចេញពីក្នុងបក
បើសិនជាហ៊ុនសែនស្ទង់អានេះដោយអវិដែលលោកមួយចរន្តមានប្រសាសន៍បំពេញមិញបើស្ទង់មើលមនុស្សមកប៉ះអត់មានអ្នកណាហ៊ានប្រតិកម្មប្រជាជនខ្មែរមួយប្រទេសមានអ្នកណាហ៊ានងើបឈរហ៊ុនសែនចង់រុញប្រទេសចង់រុញស្ថានភាពនយោបាយនឹងឲ្យទៅតាមច្រកណាក៏ហ៊ុនសែនអាចធ្វើបានដែរមានន័យថាកូនសរនយោបាយនៅក្នុងដៃហ៊ុនសែនចង់ចាក់បើក៏បានចង់ចាក់បិទក៏បានពីព្រោះមនុស្សមកប៉លេងហ៊ានប្រតិកម្មប្រជាពលរដ្ឋខ្មែរមកប្រទេសលែងមានអ្នកហ៊ានធ្វើពាលីកម្មទុកប្រទេសឲ្យហ៊ុនសែនតើកំហុសរបស់ជួនផ្ដាច់ការហ៊ុនសែនតែមួយគត់ទេក្នុងការធ្វើស្ថានភាពនយោបាយឲ្យរុញដល់កម្រិតចាក់សូក៏បានបិទសូក៏បានមិនមែនកំហុសហ៊ុនសែនតែមួយទេមហាកំហុសវាទៅលើហ៊ុនសែនប៉ុន្តែអ្នករួមចំណែកខុសគឺមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលខ្លួនឯងជាអិសរាជជននយោបាយក្នុងបកដែលហើយនោះមិនហ៊ានសម្រេចចិត្តអោយជួបវាសនាជាតិឈ្នះបែជាអោយហ៊ុនសែនឈ្នះនេះជាអ្នករួមចំណែកខុសដោយផ្ទាល់អ្នករួមចំណែកខុសដោយប្រយោលក្នុងរូបភាពភីខ្លាចគឺប្រជាពលរដ្ឋខ្មែរដែលប្រជាពលរដ្ឋខ្មែរមានទូនីតិកតាបកិច្ចការពារអវិដែលជារបស់ខ្មែរបែជាភ្លេចខ្លួនបែជាអាណិតហ៊ុនសែនសូមមេត្តាកុំយកចិត្តធួទៅអាណិតហ៊ុនសែនដោយអាណិតក្រមពពកដែលសម្លាប់យើងហើយក្រោយចប់ពលពតរស់នៅជាមួយពលពតធម្មតាក្រោយចប់ពលពតរស់នៅជាមួយពលពតធម្មតាហ៊ុនសែននឹងជាពលពតរួចបាត់ទៅហើយហើយហ៊ុនសែនជាពលពតជាមីកម្មាភិបាលម្នាក់គ្រាន់តែរត់ទៅយោយូនមកដាក់ក្នុងស្រុកខ្មែរយើងដើម្បីបានសគុណថាគីជានិកសង្គ្រោះធៀបពិតទូនីតិហ៊ុនសែនណាទៅយោយូនមកដាក់ក្នុងស្រុកធំជាងគេនៅពីហ្នឹងហើយក្រៅពីយោយូនមកដាក់ក្នុងស្រុកហ៊ុនសែនព្យាយាមរៀបចំប្រពន្ធនយោបាយមួយឲ្យថិតក្រុមការប្រកបជារបស់ជំនាញការយូនដដែលហើយផ្ដល់ឱកាសឲ្យពួកអ្នកទុច្ចរិតអញ្ញាដែលជាសញ្ជាតិយូនខ្មែរក្លីមយោសេដ្ឋកិច្ចជាតិមានកូវីដជាដើមដូច្នេះហើយញាតិញោមមិនអាចនៅស្រមៃដោយអ្វីដែលលោកមុញសរ៉ាត់បានលើកឡើងថាការស្រមើស្រមៃចង់បានប្រជាធិបតេយ្យបើហ៊ុនសែនធ្វើតេស្តសាកល្បងមើលគ្មានពលរដ្ឋខ្មែរហ៊ានប្រតិកម្មគ្មានសមាជិកអិសរាជជននយោបាយខ្មែរនៅក្នុងប្រទេសហ៊ានធ្វើពលីកម្មនិងប្រតិកម្មតបទេហ៊ុនសែនលេងហ៎លេងមកអស់ក្បាច់ហើយសំណួរចុងក្រោយទៅជាមួយនឹងលោកមុញសរ៉ាត់មុនចូលប្រធានបទទី2លោកមុញសរ៉ាត់បានលើកឡើងថាគណៈបកប្រឆាំងសប្ងៃវាសំណាងត្រង់នៅសល់តែលឹកស្មោះត្រង់និងប្រជាពលរដ្ឋនិងអ្នកវិជាទីតៃហើយវាអស់ហើយអ្នកលក់ខ្លួនហេតុអីក៏លោកមុញសរ៉ាត់មានសុខវិភេនិយមយ៉ាងនេះបើអ្នកដែលយើងចាត់ទុកថាអ្នកការពារឆន្ទៈពលរដ្ឋហើយយូមិនឆាប់ទៅសុំសិទ្ធិធ្វើនយោបាយដើកណ្ដោបរិយាកាសនយោបាយជាមួយនឹងហ៊ុនសែនមើលទៅឲ្យឃើញល្អប្រសើរហើយអ្នកឯកសារមកគុនម្ចាស់ដែលយើងចាត់ទុកថាអ្នកស្នេហាទៀតណាក៏ប៉ុន្តែគុនយើងឃើញឲ្យមកក្នុងនោះណាសិនដោយសារកណាមានទូរស័ព្ទបញ្ញាគុនដល់ឲ្យកសំណួរហ្នឹងទៅបងវឌ្ឍនាមកផ្លែតកណាមានទូរស័ព្ទសំខាន់មួយគុនអូខេលោកសំវឌ្ឍនាអូនេះអានេះដាច់បាត់ហើយអូខេអញ្ចឹងកណាទៅវិញក៏បានដែរអូខេសូមជួយលោកមកស្រាប់ដែរសំតោះដោយសារមានទូរស័ព្ទចូលមកពីខាងក្រៅដែលសំខាន់តកតងតនឹងរឿងចំណុចដែលកណាមានអំណះអំណាងថាសំណាងល្អរបស់គណៈបកសង្គ្រោះជាតិដែលយើងនៅសេះសល់មន្ត្រីស្អាតស្អំហើយនឹងជាពិសេសគឺអ្នកនយោបាយដែលត្រូវបានគេធ្លាប់មិនមែនគេមិនធ្លាប់ហើយគេធ្លាប់លបួងលួងលោមគេធ្លាប់អង្វរសុំទិញគេធ្លាប់គំរាមកំហែងរហូតដល់អាយុជីវិតអីដើម្បីឲ្យមន្ត្រីសំខាន់របស់ក
គណៈបកសង្គ្រោះជាតិនឹងទៅចោះចូលឬក៏ទៅរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនក្នុងរយៈពេលកន្លងមកហ្នឹងក៏ប៉ុន្តែមន្ត្រីដែលនៅជាមួយនឹងគណៈបកសង្គ្រោះជាតិទាំងអស់បច្ចុប្បន្ននេះភាគច្រើនគឺជាមនុស្សដែលលែងត្រូវការឬក៏មិនត្រូវការអ្វីដែលជាការទិញដូរលក្ខណៈនយោបាយរបស់លោកហ៊ុនសែនរួចហើយយើងមករួមកម្លាំងគ្នាកសាងឬក៏រៀបចំឲ្យមានស្ថាប័នគណៈបកមួយដ៏ស្អាតស្អំឬក៏ដែលមានជំនឿពីមហាជនគឺគណៈបកសង្គ្រោះជាតិនេះឯងដូច្នេះហើយបានជាសូមបីតែយើងងាកមើលទៅលើស្ថាប័ននេះទាំងមូលយើងមើលទៅលើថ្នាក់ដឹកនាំនិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិបច្ចុប្បន្ននេះយើងទាំងអស់គ្នាមិនមែនជាអ្នកសង្គ្រោះជាតិបរិសុទ្ធផុតផង់ទេអ្នកដែលនៅក្នុងសង្គ្រោះជាតិបច្ចុប្បន្នមានទាំងអ្នកដែលឆ្អែតឆ្អន់ជាមួយនឹងការគ្រប់គ្រងផ្ដាច់ការរបស់គណៈបកប្រជាជនក៏មានអ្នកដែលធ្លាប់ប្រឡូកតស៊ូប្រដាប់អាវុធតាំងពីសម័យហ៊ុនសែនពេជ្រមកដែលបេសកកម្មរបស់ពួកយើងនៅពេលនោះគឺយើងផ្ដោតខ្លាំងថាធ្វើយ៉ាងណាដើម្បីរំដោះកម្ពុជាឲ្យផុតពីការគ្រប់គ្រងឬក៏ការលេបត្របាក់របស់យួនហូជីមិញនឹងក៏ជាប្រវត្តិសាស្ត្ររបស់អ្នកតស៊ូទាំងអស់ដែលមកចូលរួមក្នុងគណៈបក្សសង្គ្រោះជាតិហើយនឹងក្រុមដ៏ធំមួយទៀតគឺអ្នកដែលតស៊ូប្រដាប់អាវុធតាំងពីសម័យឆ្នាំ1980ដែលនៅក្រោមការគ្រប់គ្រងឬក៏ដឹកនាំរបស់អាយដាមប្រធានលោកប្រធានសុនសានហើយទីបំផុតយើងបានមកចូលរួមជាគណៈបកសិទ្ធិមនុស្សហើយយើងទាំងអស់គ្នាដែលនៅក្នុងគណៈបកសិទ្ធិមនុស្សក៏ដោយគណៈបកសំរងស៊ីក៏ដោយហើយនឹងអ្នកទាំងអស់គ្នាដែលមកចុះដែលមកចូលរួមជីវភាពនយោបាយក្នុងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សទាំងអស់គ្នាមករួបរួមគ្នាគឺសុទ្ធតែជាអ្នកដែលឈឺចាប់អំពីទី1គឺរបបគ្រប់គ្រងផ្ដាច់ការទី2គឺអ្នកដែលមានមនសិការគិតដល់អំពីបញ្ហាការបាត់បង់និងវិនាសកម្មរបស់ជាតិហើយនឹងទី3យើងទាំងអស់គ្នាគឺជាអ្នកដែលមានឆន្ទៈហើយនឹងមានមនសិការដូចគ្នាអញ្ចឹងបានយើងមករួមគ្នានៅក្នុងគណៈបកសង្គ្រោះជាតិបានដែលកសាងកម្លាំងបានរឹងមាំហើយទាំងនេះមិនមែនត្រឹមតែថ្នាក់ដឹកនាំនៅថ្នាក់ជាតិឬក៏ថ្នាក់ក្រោមជាតិទេយើងនិយាយដល់អ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិតាំងពីថ្នាក់មូលដ្ឋានហើយជាពិសេសប្រជាពលរដ្ឋរាប់លានអ្នកដែលផ្ញើវាសនាលើគណៈបកសង្គ្រោះជាតិភាគច្រើនរបស់ពួកគាត់ក៏ធ្លាប់បោះឆ្នោតឲ្យគណៈបកដតីគាត់ក៏ធ្លាប់គ្រប់គ្រងគោលនយោបាយរបស់គណៈបកដតីដែរក៏ប៉ុន្តែនៅពេលដែលពួកគាត់ទាំងអស់គ្នាមើលឃើញអំពីចំណុចអវិជ្ជមាននិងហានិភ័យរបស់គណៈបកដែលកាន់អំណាចបច្ចុប្បន្នហ្នឹងគាត់លែងគាត់បោះបង់ចោលគណៈបកប្រជាជនគឺងាកមកគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែលយើងមានកម្លាំងរឹងមាំដូចរាល់ថ្ងៃនេះបើតាមអ្វីដែលគណៈចង់យកធ្វើជាតិរិះគន់ច្បាស់លាស់ហ្នឹងយើងមើលថាបើគិតអំពីតួនាទីនឹងការទទួលខុសត្រូវរបស់ថ្នាក់ដឹកនាំនៅក្នុងបកអ្នកខ្លះបងប្អូនខ្លះគាត់បច្ចុប្បន្នជាអតីតអ្នកតំណាងរាស្ត្រជាអ្នកជាអតីតក្រុមរក្សាខេត្តក្រុងឬក៏ឃុំសង្កាត់ជាដើមអ្នកទាំងអស់គ្នាទោះបីជាមានការគម្រាមកំហែងចង់ទិញចង់ដូរអីក៏ទិញដូរអត់បានដែរនេះយើងនិយាយអំពីអ្នកដែលមានតួនាទីសំខាន់នៅក្នុងបកដោយឡែកយើងនិយាយអំពីសកម្មជននៅឯមូលដ្ឋានវិញអ្នកខ្លះយើងគ្រាន់តែនិយាយអំពី
អ្នកដែលនៅក្នុងបញ្ជីបំរុងរបស់ក្រមរក្សាឃុំសង្កាត់បញ្ជីបំរុងមិនមែនបញ្ជីពេញសិទ្ធិទេគ្រាន់តែបញ្ជីបំរុងរបស់ក្រមរក្សាឃុំសង្កាត់ដែលគាត់អត់ទាំងបានជាប់ឈ្មោះគាត់អត់បានទាំងជាប់តួនាទីក្នុងការបម្រើកិច្ចការសង្គមរបស់ស្ថាប័នរដ្ឋអីជាដើមក៏ប៉ុន្តែឆន្ទៈឲ្យមនសិការឲ្យនឹងការលះបង់ការតាំងចិត្តរបស់គាត់នៅតែជាមួយសង្គ្រោះជាតិទៅ3ម៉ោងនេះពេលនេះគេនិយាយអំពីការទិញដូរគេគម្រាមកំហែងគេធ្វើគ្រប់មធ្យោបាយដើម្បីឲ្យពួកគាត់នឹងបោះបង់ការចូលរួមសកម្មភាពគណៈបកសង្គ្រោះជាតិតទៅទៀតក៏ប៉ុន្តែពួកគាត់នៅតែមានគេហៅអីមនោសញ្ចេតនាមានស្វាមីភក្តិមានការស្រឡាញ់មានតន្ទឹងរង់ចាំវត្តមានរបស់គណៈបកសង្គ្រោះជាតិជានិច្ចអញ្ចឹងបានយើងមើលឃើញថាអ្នកទាំងអស់គ្នានឹងគឺជាអ្នកដែលមិនមែនស្រេកឃ្លានផលប្រយោជន៍លាភសក្ការៈអ្វីទាំងអស់យើងទាំងអស់គ្នាគឺជាអ្នកដែលមានមនសិការរួមគ្នាថាយើងចង់បានមកវិញពិតប្រាកដគឺសិទ្ធិសេរីភាពនិងភាពគង់វង្សរបស់ទឹកដីនិងពូជអម្បូររបស់យើងដូច្នេះហើយបានកណាមើលឃើញថាឱកាសដែលពួកគណៈបកប្រជាជនចង់ទិញពួកយើងគឺទិញមិនបានទេតែផ្ទុយទៅវិញមានអ្នកដែលនៅក្នុងគណៈបកប្រជាជនបច្ចុប្បន្នច្រើនណាស់ដែលមើលឃើញអំពីការដឹកនាំរបស់លោកហ៊ុនសែនជាពិសេសគោលនយោបាយរបស់គណៈបកប្រជាជនដែលមានទំនោរបម្រើបរទេសដែលមានទំនោរបំផ្លិចបំផ្លាញជាតិដែលអាចនឹងធ្វើឲ្យជាតិយើងបាត់បង់ពួកគាត់ជាច្រើនដែលបានដេកតាមការតំណាក់តំណងរបស់ថ្នាក់ដឹកនាំយើងទាំងមូលដ្ឋានទាំងថ្នាក់ជាតិយើងបានដឹងថាមានមនុស្សច្រើនណាស់ដែលត្រៀមខ្លួនរួចហើយនៅពេលណាដែលគណៈបកសង្គ្រោះជាតិត្រឡប់ទៅវិញពេលនោះទស្សនវិជ្ជាថ្មីវានឹងកើតឡើងអញ្ចឹងរឿងថាមានមនុស្សខ្លះអាចនឹងកំពុងតែបិទតាមប្រកាសយីហោដើម្បីត្រៀមលក្ខណៈសម្រាប់លក់ឲ្យគេក៏ប៉ុន្តែយើងមិនបាច់និយាយទេព្រោះចំនួនហ្នឹងវាតិចណាស់ដែលយើងមិនគួរយកវាមិននិយាយទេព្រោះចំនួនហ្នឹងវាមិនអាចមកធ្វើឲ្យមានការផ្លាស់ប្ដូរឬក៏មិនអាចឲ្យមានការរង្គោះរង្គើដល់រចនាសម្ព័ន្ធរបស់គណៈបកសង្គ្រោះជាតិទេអានេះអ្វីដែលគណៈមានជំនឿថាយើងសំណាងល្អណាស់ដែលសង្គ្រោះជាតិមកដល់ទីនេះហើយមានលក្ខណៈរឹងមាំហើយនឹងបន្តរីកខ្លួនកាន់តែខ្លាំងនៅពេលដែលលោកប្រធានសំរងស៊ីត្រឡប់ធ្វើមាតុភូមិនិវត្តន៍វិញនៅក្នុងពេលឆាប់ៗនេះគុណចា៎អរគុណលោកមញ្ជរ័ត្នចំពោះភាពប្រកបនិយមរបស់លោកជាមួយនឹងមន្ត្រីថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិជាមួយនឹងលោកសំវឌ្ឍនាវិញតើលោកមានសុតិធិនិយមថាអ្នកដែលនៅជាមួយនឹងគណៈបកសង្គ្រោះជាតិអាចនឹងរក្សាតម្លៃឆន្ទៈមនសិការឧត្តមគតិជាតិរបស់ខ្លួនបាននឹងនោដោយមិនលួងលក់តាមការប្រើយុទ្ធសាស្ត្រល្បិចត្រជាក់ស្រងំស្ងៀមស្ងាត់អូសក្រឡាដើម្បីដាក់ន្ទាកយោអ្នកស្នេហាជាតិតទៅទៀតលោកមានភាពប្រកបនិយមប៉ុណ្ណាដែរចំពោះមន្ត្រីដែលកំពុងតែរួមបំរើឆន្ទៈជាមួយនឹងគណៈបកសង្គ្រោះជាតិឥឡូវសូមអញ្ជើញលោកសំវឌ្ឍនាដោយគ្លេដោយសារពេលវេលាយើងអស់អរគុណព្រះអង្គអរគុណណាស់អរគុណដល់មន្ត្រីគ្រប់ជាន់ថ្នាក់របស់គណៈបកសង្គ្រោះជាតិដែលមកដល់ពេលនេះនៅតែបន្តភាពស្មោះត្រង់នៅតែបន្តការខំស្មៅតស៊ូនៅជាមួយនឹងគណៈបកសង្គ្រោះជាតិរហូតមកដល់ពេលនេះចំពោះទស្សនៈរបស់ខ្ញុំបកណ្ណាខ្ញុំបាទគឺខ្ញុំយល់ឃើញថាក្នុងកលតិស័កនេះទោះជាលោកហ៊ុនសែនព្យាយាមទិញបានមន្ត្រីមួយចំនួនក៏ដោយក៏មិនអាចទប់ស្កាត់ការកាត់ប្រព័ន្ធEBA ហ្នឹងបានដែរហើយក៏មិនអាចទប់ស្កាត់ច្បាប់ HR 526ហ្នឹងបានដែរអញ្ចឹង
ខ្ញុំកាលណាខ្ញុំបាទលើកខាងដើមថាមាន4ចំណុចដែលលោកហ៊ុនសែនភ័យព្រួយនោះ4ចំណុចហ្នឹងទោះជាលោកហ៊ុនសែនខំពន្យាពេលដោយមិនខ្ចីអើពើនៅស្ងៀមស្ងាត់យ៉ាងណាក៏ដោយប៉ុន្តែ4ចំណុចហ្នឹងនៅតែបន្តដំណើរទៅមុខជានិច្ចអញ្ចឹង EBA មានតែ3ខែទៀតទេសម្រាប់លោកហ៊ុនសែនចំណែកច្បាប់ HR 526គឺថ្នាក់ដឹកនាំរួមទាំងប្រជារាស្ត្រខ្មែរនៅឯសហរដ្ឋអាមេរិកគ្រប់រដ្ឋទាំងអស់កំពុងតែ lobby ជាមួយនឹងព្រឹទ្ធសភានៅតាមតំបន់តាមរដ្ឋរៀងៗខ្លួនដើម្បីឲ្យពន្យឺតច្បាប់នឹងឲ្យបានឆាប់អនុម័តជាធរមានហើយរឿងដែលសំខាន់មាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំសង្គ្រោះជាតិគឺយើងនៅតែបន្តរៀបចំយុទ្ធនាការនឹងដើម្បីឲ្យមានការកើតឡើងនៅក្នុងពេលឆាប់ៗខាងមុខនេះអញ្ចឹងទោះជាលោកហ៊ុនសែនមិនអើពើក៏ដោយក៏អ្វីដែលយើងចំណុចទាំង4នេះកំពុងតែវិវត្តទៅមុខអត់ឈប់ឈរចំពោះអស់លោកដែលមានបំណងដែលមានបំណងថាចង់ចូលទៅជាមួយនឹងលោកហ៊ុនសែនខ្ញុំចង់ជម្រាបបើសិនជាការទិញដូររបស់លោកហ៊ុនសែនអាចធ្វើឲ្យបញ្ហាទាំង4ហ្នឹងបញ្ឈប់បានណាលោកហ៊ុនសែននឹងព្យាយាមប៉ុន្តែទោះជាការទិញដូរនឹងបានរបស់លោកហ៊ុនសែនក៏ដោយប៉ុន្តែបញ្ហាទាំង4នេះនៅតែបន្តសកម្មភាពទៅមុខរហូតដល់លោកហ៊ុនសែនងាកមកចរចាជាមួយនឹងអន្តរជាតិទើបឈប់អញ្ចឹងលោកហ៊ុនសែនគាត់ដឹងច្បាស់ណាស់គាត់ដឹងថាបើគាត់ចំណាយលុយកាក់គាត់ឬតំណែងគាត់ទិញយកមន្ត្រីសង្គ្រោះជាតិមួយចំនួនបានកន្លងទៅហើយវាអត់បានផលប្រយោជន៍ដល់គាត់ទេនោះគាត់បញ្ឈប់ហើយគាត់បញ្ឈប់ហើយហើយមួយវិញទៀតបើអស់លោកដែលសុខចិត្តរស់នៅទាំងអាម៉ាស់រស់នៅទាំងការជេរស្ដីជេរប្រតិចពីប្រជារាស្ត្រដែលអស់លោកលោកអាដាមកតេខ្លួននោះគឺខ្ញុំជឿជាក់ថាលោកមិនអាចធ្វើបានទេពីព្រោះលោកធ្លាប់មានចិត្តមានឆន្ទៈស្រឡាញ់ប្រទេសជាតិស្រឡាញ់ប្រជារាស្ត្រអញ្ចឹងមកដល់ដំណាក់កាលនេះគឺប្រជារាស្ត្រខ្មែររួមទាំងខ្ញុំបាទរួមទាំងបងប្អូនខ្មែរនៅក្រៅស្រុកគឺយើងមានមោទនភាពមោទនភាពដែលមានមន្ត្រីថ្នាក់លើថ្នាក់ក្រោមរបស់សង្គ្រោះជាតិទាំងប៉ុន្មានដែលនៅខំប្រឹងព្យាយាមសាមគ្គីគ្នារួមចិត្តរួមគំនិតតែមួយហើយស្មោះត្រង់ជាមួយនឹងគណៈបកសង្គ្រោះជាតិការដែលយើងថាស្មោះត្រង់ជាមួយសង្គ្រោះជាតិនេះគឺមានន័យថាយើងចង់បានលទ្ធិប្រជាធិបតេយ្យយើងចង់បានការគោរពសិទ្ធិមនុស្សហើយយើងចង់ឲ្យមានការបោះឆ្នោតសេរីនិងយុត្តិធម៌អញ្ចឹងទង្វើដែលយើងកំពុងតែធ្វើនេះគឺជាទង្វើដែលត្រឹមត្រូវបំផុតសម្រាប់ប្រជារាស្ត្រខ្មែរដែលលោកចង់បានអញ្ចឹងខ្ញុំជឿជាក់ថាយើងកំពុងតែធ្វើត្រូវហើយអស់លោកកំពុងតែបំពេញភារកិច្ចលើចំណុចដែលប្រជារាស្ត្រខ្មែរកំពុងតែគោរពនិងស្រឡាញ់ហើយអញ្ចឹងយើងសូមរក្សានៅសកម្មភាពរបស់យើងនឹងគ្រប់គ្នាតទៅមុខទៀតចំណែកពួកខ្ញុំនៅខាងក្រៅស្រុកនេះពួកខ្ញុំនឹងខំពន្លឿនឲ្យច្បាប់ទាំងប៉ុន្មានដែលយើងបានដាក់ទៅដល់ដៃសហរដ្ឋអាមេរិកថ្នាក់ដឹកនាំសហរដ្ឋអាមេរិកនេះនឹងពន្លឿនច្បាប់ទាំងអស់នោះដើម្បីជំរុញឲ្យលោកហ៊ុនសែនតល់ច្រកហើយងាកមកធ្វើការចរចាជាមួយនឹងអន្តរជាតិដើម្បីឲ្យមានការដោះលែងលោកប្រធានគឹមសុខាមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សហើយនឹងមានសង្គ្រោះជាតិសម្រាប់ដែលជាគណៈបកប្រឆាំងមួយក្នុងការតស៊ូមតិដើម្បីកែលម្អឲ្យប្រទេសជាតិយើងនឹងអាចរួចផុតអំពីការលំបាកអញ្ចឹងខ្ញុំប្រកាសថាសូមមានយោបល់ខ្លីប៉ុណ្ណេះសោះអរគុណព្រះអង្គ
អរគុណលោកសំវឌ្ឍនាយើងប្រហែលជាមួយម៉ាយប្រធានបទទី2របស់យើងហើយគឺទោះជាមានទើបជាតិអត់ទើបជាតិនៅក្នុងទីដីកម្ពុជាក៏ប្រទេសកម្ពុជានឹងជាប្រវត្តិមែននៅតែរងគ្រោះដដែលបើអតិយាបទនយោបាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែមិនផ្លាស់ប្ដូរព្រមតែសងំដើម្បីប្រើល្បិចហើយប្រធានបទនេះខ្ញុំកណាត្មានឹងពិភាក្សាជាមួយនឹងលោកវេកមែនទាំងពីរលោកមុញសរັດនិងលោកសំវឌ្ឍនាអាចនឹងពិភាក្សាគ្នានៅយុគថ្ងៃច័ន្ទយុគថ្ងៃច័ន្ទនៅសហរដ្ឋអាមេរិកនិងព្រឹកថ្ងៃអង្គារនៅឯប្រទេសរាជាណាចក្រកម្ពុជាពីព្រោះប្រធានបទនេះសំខាន់បើមិនជាយើងអាចមានឱកាសពីលវលាជជែកទៀតយើងនឹងជជែកហើយតាមការស្ទង់មើលមតិយោបល់របស់អ្នកដែលចូលរួមទេសនាទូទាត់ព្រះអាទិត្យពេលមានលោកមុញសរັດនិងមានលោកសំវឌ្ឍនាភាសាយើងឃើញថាទទួលបានការគាំទ្រច្រើនដូច្នេះចំណុចនេះយើងត្រូវនិយាយបន្តជាមួយនឹងវាគ្មិនដដែលដែលពូហើយអរគុណញាតិញោមទូរទស្សន៍សេរីជនប្រិយមិត្តអ្នកដែលបានចូលរួមគាំទ្រទូរទស្សន៍ព្រះទិពកម្ពុជាញាតិញោមមេត្តាបន្តអចេរំលែកនិងចុចគាំទ្រទូរទស្សន៍ព្រះទិពដោយចូលទៅកាន់ប្រអប់ស្វែងរក www.facebook.com/cambodiasantv ឬក៏ញាតិញោមវ័យនៅក្នុងប្រអប់ស្វែងរកនៅលើគណនី Facebook របស់ញាតិញោមនិងប្រិយមិត្តគ្រប់រូបពាក្យថា Cambodia Sun TV ញោមវ័យពាក្យ Cambodia Sun TV ឃើញនិមិត្តសញ្ញាគំសុខាសំរៀងស៊ីកាន់ដៃគ្នានោះហើយជាទូរទស្សន៍ព្រះទិព្វទូរទស្សន៍ព្រះទិព្វកំណត់ប្រជាធិបតេយ្យសេរីនិយមលើកកម្ពស់សិទ្ធិសេរីភាពរបស់អ្នកចូលរួមបញ្ចេញមតិយោបល់នៅតាមបណ្ដាញសង្គមក៏ដូចជាលើកកម្ពស់សិទ្ធិសេរីភាពរបស់ជាពលរដ្ឋហើយជាអ្នកតំណាងឲ្យសម្លេងអ្នករងគ្រោះដែលពុះអញ្ចឹងញាតិញោមគិតថាពេលវេលាយើងផ្សាយជាង1ម៉ោង12នាទីដោយយើងមិនអាចមានឱកាសលើកប្រធានបទទី2មកនិយាយបានទេវាអាចវែងពេកយើងនឹងព្យាយាមបញ្ចប់ការផ្សាយនេះដោយការចង់បាននៅអនុសាសន៍តើពេលវេលាសំរុំហើយឬនៅសម្រាប់មេត្តាភូមិនិវត្តរបស់លោកប្រធានសំរងស៊ីសូមអញ្ជើញលោកសំវឌ្ឍនាមុន2នាទីអរគុណព្រះអង្គដែលមានឱកាសឲ្យខ្ញុំកណាពេលវេលាគឺកណាយល់ឃើញថាសំរុំហើយក្នុងរយៈពេល3ខែ EBA នឹងចាប់ផ្ដើមមានសកម្មភាពដាក់ទណ្ឌកម្មទៅលើលោកហ៊ុនសែនហើយក្នុងរយៈពេល3ខែហ្នឹងគឺថាច្បាប់ HR 526នេះគឺនឹងមានការអនុម័តហើយអញ្ចឹងគម្រោងយុទ្ធសាស្ត្រដែលយើងរៀបចំសម្រាប់មាតុភូមិនិវត្តន៍ថ្នាក់ដឹកនាំសង្គ្រោះជាតិក៏យល់ឃើញថាសំលមមនឹងធ្វើការបោះជំហានចូលទៅក្នុងទឹកដីកម្ពុជាហើយហើយដូច្នេះខ្ញុំយល់ឃើញថានេះគឺជាឱកាសដែលចុងក្រោយបំផុតរបស់លោកហ៊ុនសែនគឺយ៉ាងយូរបំផុតគឺ3ខែនេះឯងអញ្ចឹង3ខែនេះសូមឲ្យប្រជារាស្ត្រខ្មែរទាំងមូលសូមឲ្យរួមចិត្តរួមគំនិតថាយើងធ្វើសម្រាប់ប្រទេសជាតិយើងយើងពលីសម្រាប់កូនចៅជំនាន់ក្រោយរបស់យើងបើយើងមិនក្រោកឈរតវ៉ាបញ្ចេញសម្លេងយើងក្នុងនាមយើងជាម្ចាស់ស្រុកនៅក្នុងពេលនេះទេលោកនឹងបាត់បង់អ្វីអ្វីទាំងអស់ហើយការបាត់បង់នេះគឺមិនមែនជាគ្រោះថ្នាក់តែសម្រាប់មួយរយៈពេលខ្លីទេគឺនឹងមួយរយៈពេលវែងហើយនឹងប៉ះពាល់រហូតទៅដល់កូនដល់ចៅយើងជំនាន់ក្រោយតទៅទៀតអញ្ចឹងសូមអំពាវនាវឲ្យទាំងមន្ត្រីរាជការប៉ូលីសទាហានគ្រប់ជាន់ថ្នាក់រួមទាំងប្រជារាស្ត្រទាំងអស់សូមឲ្យគិតអំពីប្រទេសជាតិយើងព្រោះប្រទេសជាតិនេះគឺជាជំរករបស់អស់លោកគឺជាឆ្នាំងបាយរបស់អស់លោកបើលោកអស់លោកឲ្យគេ
វាយបំបែកជំរកអស់លោកនោះប្រកាសជាអស់លោកទទួលរងនៅវេទនាខ្វះទាំងបាយខ្វះទាំងទឹកហើយបាទអញ្ចឹងខ្ញុំប្រកាសណាខ្ញុំបាទសូមលំអោនកាយគោរពលាបងប្អូនតែប៉ុណ្្នេះសិនហើយក៏សូមគោរពជូនពរឲ្យបងប្អូនព្រមទាំងព្រះអង្គជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាសូមអរគុណអរគុណអរគុណលោកសំវឌ្ឍនាចំពោះការផ្ដល់ឱកាសដល់ទូតព្រះទូតកម្ពុជានិងមតិយោបល់ល្អៗរបស់លោកហើយជូនពរលោកសំវឌ្ឍនាជោគជ័យក្នុងភារកិច្ចបម្រើនយោបាយជាតិរបស់លោកហើយជោគជ័យនៅក្នុងការងារទូតរបស់លោកចំណាត់ពុទ្ធហើយវិលត្រឡប់មកជាមួយនឹងលោកមួយសាលោកសំវឌ្ឍនាបានលើកឡើងថាពេលវេលាមកដល់ហើយមាតុភូមិនិវត្តគូតែសំរុំដល់ពេលវេលានឹងទៅហើយហើយលោកមួយសាលក៏បានលើកឡើងពីខាងដើមថាមានតែការធ្វើមាតុភូមិនិវត្តរបស់លោកប្រធានសំលេងស៊ីមកកាន់ព្រះរាជាណាចក្រកម្ពុជាទេទើបធ្វើឲ្យក្តីសង្ឃឹមនៃការពួមនំប្រជាធិបតេយ្យពុទ្ធប្រកាសកើតមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាបើបណ្ឌិតបណ្ដោយអយពេលវេលាឲ្យហ៊ុនសែនអូក្រឡាលីបត្របាក់យកទឹកដីដើម្បីបំពេញបំណងបពុខ្លួនយើងបាត់ឱកាសអញ្ចឹងត្រង់ចំណុចនេះអាត្មាចង់ស៊ូទៅមកចំណុចផ្សេងវិញក្នុងករណីដែលលោកសំវឌ្ឍនាថាពេលវេលាមកដល់ហើយរីអេរបបគ្រប់ភ្នំពេញបានប្រើប្រាស់អគ្គស្នងការនគរបាលជាតិឲ្យប្រើគ្រប់មធ្យោបាយដើម្បីចាប់លោកប្រធានសំលេងស៊ីហើយហ៊ុនសែនប្រើរូបបៀបនិងល្បិចសំងំស្ងៀមហើយអយស្ថាប័នរបស់រដ្ឋគឺអគ្គស្នងការនគរបាលជាតិត្រីមលក្ខណៈសម្បត្តិប្រើគ្រប់មធ្យោបាយចាប់លោកប្រធានស្ដីទីសំលេងស៊ីក្នុងពេលដែលធ្វើដំណើរមាតុភូមិនិវត្តឬក៏សហការជាមួយបរទេសឲ្យយូរចាប់នេះគ្រាន់តែជាល្បិចបន្លាចបន្ថែមឲ្យលោកប្រធានស្ដីទីសំរងស៊ីពន្យាពេលក្នុងការធ្វើមាតុភូមិនិវត្តទេលោកមិនស្រាប់សូមអញ្ជើញកណាលោកគុណតាមការពិតដោយអ្វីដែលព័ត៌មាននិងសេចក្តីថ្លែងការណ៍នានារបស់គណៈបកសង្គ្រោះជាតិដែលបានតែងតែបន្តប្រកាសអំពីដំណើរមាតុភូមិនិវត្តរបស់លោកប្រធានសំរងស៊ីទៅស្រុកខ្មែរយើងវិញដើម្បីទៅរំដោះលទ្ធិប្រជាធិបតេយ្យនិងជាពិសេសគឺចូលទៅដើម្បីរំដោះប្រទេសជាតិយើងឲ្យផុតពីអាណានិគមរបស់បរទេសនេះគឺជាការតាំងចិត្តហើយវាជាបេសកកម្មធំបំផុតរបស់កម្ពុជាអញ្ចឹងនៅក្នុងន័យនេះដោយអ្វីដែលជាសេចក្តីប្រកាសនិងសារនយោបាយសំខាន់សំខាន់របស់ថ្នាក់ដឹកនាំសង្គ្រោះជាតិបាននិយាយហើយថាយើងសង្គ្រោះជាតិឈប់លែងលបែងរបស់លោកហ៊ុនសែនតទៅទៀតហើយពីព្រោះលបែងរបស់លោកហ៊ុនសែនជាច្រើនលើកច្រើនសារយើងដឹងច្បាស់ក៏ប៉ុន្តែយើងគ្រាន់តែទុកពេលវេលាណាមួយសមស្របសម្រាប់យើងអនុវត្តផែនការដែលយើងត្រូវតែធ្វើសម្រាប់បេសកកម្មនយោបាយរបស់យើងយើងមិនមែនមិនដឹងអំពីការគំរាមការសម្លុតការបង្អើលរបស់លោកហ៊ុនសែនដែលចេញមកក្អាកក្អេងក្អាងសុទ្ធតែត្រៀមអាវុធយុទ្ធភណ្ឌតាមស្អីលែនឋានសម្រាប់ស្ទាក់បាញ់ពួកយើងនៅពេលដែលយើងវិលត្រឡប់អីជាដើមយើងមិនមែនមិនដឹងទេទាំងអស់ហ្នឹងគឺជាភាសាឬក៏ជាលបែងដែលលោកហ៊ុនសែនតែងតែលេងជួនកាលយើងដកឃ្លាថយខ្លះហាក់ដូចជាយើងនឹងកិច្ចអំពីការគម្រាមក៏ប៉ុន្តែយើងមានយុទ្ធសាស្ត្ររបស់យើងដែរយើងមិនចង់និយាយលំអិតទេក៏ប៉ុន្តែយើងគ្រាន់តែប្រកាសទៅលោកហ៊ុនសែនវិញថាគណៈបកសង្គ្រោះជាតិ
ឈប់លេងលបែងរបស់លោកហ៊ុនសែនហើយផ្ទុយទៅវិញបើសិនជាលោកហ៊ុនសែនចង់លេងគឺលេងជាមួយនឹងកម្មវិធីនយោបាយរបស់គណៈបកសង្គ្រោះជាតិវិញដូចរឿងដែលថាគេនឹងត្រៀមចាប់ខ្លួនគេនឹងចេញគេចេញសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងមហាផ្ទៃដែលអគ្គស្នងការនគរបាលចេញមកគម្រាមកំហែងយើងគ្រាន់តែមើលខ្លឹមសារនៅក្នុងអត្ថបទដែលនិយាយអំពីសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យក្រសួងមហាផ្ទៃក្រសួងនគរបាលស្អីអគ្គស្នងការនគរបាលជាតិនឹងនិយាយយើងគ្រាន់តែមើលខ្លឹមសារនៅក្នុងលិខិតប្រកាសព័ត៌មានយើងដឹងច្បាស់ថាវាគ្រាន់តែជាកន្លឹះមួយនៃសារនយោបាយមិនមែនជាសេចក្តីសម្រេចឬក៏ការណែនាំអំពីការអនុវត្តច្បាប់អីទេនេះគឺគ្រាន់តែជាសារនយោបាយដែលគេព្យាយាមបញ្ចេញដើម្បីបំភាន់បំភ័យថ្នាក់ដឹកនាំរបស់យើងក៏ប៉ុន្តែនៅទីនេះដោយអ្វីដែលយើងបាននិយាយថាប្រសិនបើយើងខ្លាចនៅអ្វីដែលគេចេញគេគម្រាមគេមានកងកម្លាំងយើងដឹងថានៅកម្ពុជាមានកងកម្លាំងមានសមត្ថកិច្ចសម្រាប់អនុវត្តច្បាប់យើងដឹងច្បាស់ក៏ប៉ុន្តែនៅពេលនេះយើងចង់គ្រាន់តែប្រាប់ទៅវិញថាយើងមិនបានខ្លាចក្រែងនៅអ្វីដែលលោកចេញមកគម្រាមនឹងទេយើងនឹងអនុវត្តទៅតាមអ្វីដែលជាផែនការរួមរបស់យើងទៅតាមផែនការដែលយើងបានដាក់ជាគោលដៅរួចហើយដូច្នេះយើងក៏ដឹងច្បាស់ដែរឥឡូវយើងនិយាយមួយដើម្បីឲ្យលោកហ៊ុនសែននឹងភ្លឺភ្នែកថាបើសិនជាលោកហ៊ុនសែនមានចេតនាចាប់ថ្នាក់ដឹកនាំយើងមែនយើងក៏ដឹងដែរមិនមែនវិធីនេះទេលោកចេញមកប្រកាសដដែលនេះគឺលោកបង្ហាញអំពីការភ័យបារម្ភខ្លាចមានវត្តមានរបស់លោកប្រធានស្ដីទីចូលទៅប្រទេសកម្ពុជាវិញក៏ប៉ុន្តែការភ័យបារម្ភរបស់លោកជាមិនរួចទេពីព្រោះវត្តមានលោកប្រធានសំរងស៊ីនឹងមានហើយជាក់លឹកឆ្នាំកុំឲ្យបបាក់មកចេញមកគម្រាមថាធ្លាប់គម្រាមបានកាលពីលើកមុនគម្រាមថាមិនឲ្យលោកប្រធានជិះយន្តហោះចូលមកទេបើចូលមកឲ្យយន្តហោះឡើងទៅវិញអីជាដាច់រឿងទាំងអស់ហ្នឹងមិនមែនយើងមិនដឹងអំពីតតិចឬក៏ល្បិចកលរបស់គណៈបកប្រជាជនយើងដឹងក៏ប៉ុន្តែយើងក៏មានផែនការសម្រាប់តបថាតើយើងចូលនៅពេលណាយើងធ្វើអ្វីដើម្បីទទួលជោគជ័យដូច្នេះរឿងគ្រាន់តែគម្រាមឲ្យនឹងសារចេញមកប៉ុណ្្នេះយើងដឹងច្បាស់ហើយថាមិនអាចមកបង្អាក់ឬក៏តបឲ្យសកម្មភាពនយោបាយដែលយើងត្រូវវិលទៅវិញទេអ្វីដែលលោកអ្វីដែលស្នងការនគរបាលជាតិចេញមកកន្លែងនេះវាគ្រាន់តែជាសារបង្អើលហើយអត់ខុសគ្នាទេយើងមើលសារមួយទៀតយើងមើលសេចក្តីប្រកាសជូនដំណឹងរបស់អ្នកនាំពាក្យក្រសួងការពារជាតិស្អីលោកឈុំសុជាតិនិយាយសូម្បីតែលិខិតផ្លូវការដែលប្រកាសដែលនិយាយមកលោកក្នុងនាមជាអ្នកនាំពាក្យរបស់ក្រសួងការពារជាតិហើយនិយាយមកថាស្អីលេនឋានណាមូលដ្ឋានតបមូលដ្ឋានជើងទឹកតបនៅរៀមស្ថិតនៅក្នុងខេត្តកោះកុងដល់យោធាដល់កងកម្លាំងជាតិហើយមិនដឹងទាំងភូមិសាស្ត្រកងទ័ពមិនដឹងថាផ្ទៃប្រទេសប៉ប៉ុណ្ណានៅកន្លែងណាមូលដ្ឋានទ័ពរៀមណាតែនៅកោះកុងដូច្នេះយើងគ្រាន់តែមើលទៅយើងឃើញមន្ត្រីទាំងអស់ហ្នឹងអត់ដឹងអីទេចេះតែថាទៅឲ្យរួចតែពីមាត់ដូច្នេះរឿងទាំងអស់នេះយើងកុំឲ្យតែខ្វល់ជាមួយនឹងអ្វីដែលគេចេញមកទោះបីលោកចេញលិខិតគម្រាមឬក៏លោកចង់ពង្រាយកងទ័ពនៅព័ន្ធជុំវិញកម្ពុជានៅម៉ោងនេះប្រសិនបើយើងត្រូវទៅគឺយើងអាចបានខ្លាចទៀតទេដោយអ្វីដែលលោក
សំវត្តនាបានមានប្រសាសន៍ថាអញ្ចឹងថាលោកមានហេតុផលគ្រប់គ្រាន់ប្រសិនបើសិនលោកហ៊ានចាត់ការឬក៏ចាត់វិធានការអ្វីមួយមកលើអ្នកប្រជាធិបតេយ្យដែលដើរចូលទៅផ្ទះវិញគ្រាន់តែដៃទៅទេបើថាលោកហ៊ានអនុវត្តច្បាប់ដែលហួសពីព្រំដែនកំណត់នៃច្បាប់អានឹងយើងនឹងជជែកគ្នាតទៅទៀតហើយអន្តរជាតិគេក៏មិនទុកពេលវេលាឲ្យលោកហ៊ុនសែនអនុវត្តដែលបាត់ល្មើសមនុស្សធម៌នឹងទៅបានទៀតដែរដូច្នេះអានេះគឺជាការផ្ដាំផ្ញើត្រឡប់ទៅគណៈបកប្រជាជនវិញថារឿងលោកប្រធានត្រូវវិលត្រឡប់ទៅកម្ពុជាវិញគឺជាផែនការជាក់លាក់ហើយការផ្លាស់ប្ដូរវានឹងកើតមានកម្ពុជានឹងមានសុខសន្តិភាពក្រោយពីមានការផ្លាស់ប្ដូរហ្នឹងដូច្នេះគ្រាន់តែសូមចូលរួមយោបល់ហើយនឹងបន្ថែមចំណុចប៉ុណ្ណឹងសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋដែលនៅឯមូលដ្ឋានសូមបងប្អូនត្រៀមលក្ខណៈថាយើងពេលនេះត្រូវក្រោកឈរទាំងអស់គ្នាមិនមែនគ្រាន់តែអមដំណើរលោកប្រធានវិលត្រឡប់ទៅផ្ទះវិញទេគឺជាការក្រោកឈរដើម្បីការពារជាតិយើងឲ្យនៅគង់វង្សកុំឲ្យគេប្លន់យកទាំងកណ្ដាលថ្ងៃត្រង់ដោយអ្វីដែលកំពុងតែកើតឡើងបច្ចុប្បន្នដូច្នេះនេះគឺជាសារដែលយើងចង់ផ្ដាំទៅប្រជាពលរដ្ឋហើយនៅថ្នាក់ដឹកនាំនៅឯមូលដ្ឋានសូមបងប្អូនត្រៀមលក្ខណៈការវិលត្រឡប់របស់លោកប្រធាននឹងកើតឡើងនៅពេលឆាប់ៗនេះកណ្ដាលចាអរគុណលោកវាគ្មិនទាំងពីរចំពោះគំនិតយុបល់ដ៏ល្អហើយអ្វីដែលលោកមានប្រសាសន៍បញ្ញាញនេះវាជាចំណុចចាំបាច់ដោយសារបើយើងរងចាំឲ្យគណៈបកប្រជាជនរបស់យើងចូលយើងអត់មានឱកាសចូលទេហើយបើយើងធ្វើនយោបាយរងចាំឲ្យគេដល់ឱកាសយើងនឹងមិនមានឱកាសជារៀងរហូតប៉ុន្តែអ្វីដែលជាកត្តាចាំបាច់គឺធ្វើនយោបាយតាមផែនការដែលយើងបានគ្រោងនេះជាចំណុចដ៏សំខាន់ដែលញាតិញោមអ្នកប្រជាធិបតេយ្យគូតែប្រកាន់ហើយនឹងដើរតាមដោយសារពេលវេលាយើងផ្សាយ1:20ហើយសោកស្ដាយចំពោះពេលវេលាដែលវាដើរលឿនជាងគំនិតដែលយើងចង់ចែកអំរែកដល់ទូរទស្សនិកជនយើងឲ្យបានទេសនាបន្តដោយសារពេលវេលាបានបញ្ចប់ទៅហើយខ្ញុំកណាតអាត្មាសូមកោតសរសើរចំពោះការលះបង់ពេលវេលារបស់លោកមិនលោកវគ្គមិនទី2ដែលបានចូលរួមជាមួយនឹងទូរទស្សន៍ព្រះអាទិត្យយើងនឹងជួបគ្នានៅពេលក្រោយទៀតសម្រាប់ការផ្សាយនៅពេលនេះចប់តែប៉ុណ្ណេះរីករាយសួស្តី